សក្ខិកេវតោអរហតោសម្មាសម្ពុទ្ធស្សនៈមោតសក្ខិកេវតោអរហតោសម្មាសម្ពុទ្ធស្សនៈមោតសក្ខិកេវតោអរហតោសម្មាសម្ពុទ្ធស្សនៈនិមត្តវរតនតិយស្សវន្តិមេសូមលើកហត្ថាប្រណមបង្គំគោរពរំលឹកនិកសតាដល់គុណព្រះជាគួរមានបងអរហន្តមនីសម្មាសម្ពុទ្ធិបរមគ្រូព្រមទាំងព្រះធម៌របស់ព្រះអង្គជាព្រឹទ្ធិទៅធំបំភ្លឺសត្វនិកោនិងជាមលុកគុំក្រងអ្នកនាំផ្លូវសត្វនិកោអមរទេវតាអន្តព្រំយុញ្ញៈតតដល់ក្រោយបរមធម៌បងគុំព្រះសង្ឃជាពូជគង់វងសាវកអ្នកគោរពប្រតិបត្តិអរតាមរតកសាសនាឲ្យរស់រៀនមានជីវិតរហូតបច្ចុប្បន្ននៅសម័យឆានេះនមការានុភាវេណៈដោយអនុភាពនៃកិរិយានមស្ការថ្វាយបង្គំសូមកំចាត់បងនៅឧបទ្រពកាលកណីទាំងឡាយទាំងពួងដែលបំរុងនឹងកើតមានឬកំពុងនឹងកើតមានក៏ចូលមកវិជាចញ្ញោឆ្ងាយអំពីខណ្ឌនឹងកណ្ដាលគាត់ថ្វាយប្រគិបស្រុកបាននខេត្តបាត់ដំបងនេះនឹងចម្រុងចម្រើនកើតមាននៅសុភៈមង្គលវិបលសុខគ្រប់ប្រាប្រការមហាប្រសើរកើតកើតគ្រប់ទិនទីវាដល់ថេរានុថេរៈនិវៈវិខុសសាមណេរគ្រប់អង្គនិងពុទ្ធបរិស័ទទាំងអស់ដែលបានអញ្ជើញមកអំពីទីចិត្តទីឆ្ងាយរួមរួមជួបជុំគ្នានៅក្នុងបរិវេណវត្តនេះញ៉ាងកម្មវិធីបន្តអោឡារឹកក្រឹកក្រែងគោលគណៈសັບបានបំផ្លងសំឡេងពុះទ្រូងមេជ្រែកសម្បត្តិចលផ្សាយគ្រប់ដណ្ដប់ដំបន់ព្រៃភ្នំធ្វើឲ្យឬក៏ក្រៅគំពឹកញាប់ញ័រហាក់ដូចស្ទើរប្រឡាប់មហាប្រទេសពីរអរុគរណតាម្ចាស់ព្រៃប្រឹក្សាក្នុងទីនេះក៏សិតសឹងជួយឲ្យលំទូនឲ្យពរសព្វសាធុការដល់ប្រការណាគ្រប់ប្រអងនិងញាតិញោមជាពុទ្ធបរិស័ទឲ្យសុខឲ្យចម្រើនចាក់តាំងពីពេលនេះតរៀងទៅតិតោបរង្គធម្មទេសនាងទេសេសមៈលំដាប់បន្ទាប់បន្តដំណរតទៅតម្រូវត្រូវអង្គខ្ញុំកណាអាត្មាភាពទាំងពីរអង្គនឹងរៀបចំចាត់ចែងលៃលករកឱកាសសំដែងនៅបឋមទេសនាដូចតទៅដូចញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីបានជ្រាបថាថ្ងៃនេះព្រះធម្មកថាការចារអង្គសំដែងបឋមទេសនានឹងមានដល់ទៅពីរអង្គបើពីរអង្គដូច្នោះតើសំដែងជារបៀបយ៉ាងម៉េចដែរញោមចម្រើនពរញោមមិនមែនមួយអង្គសំដែងចប់មួយអង្គសំដែងតាមក្រោយក៏មិនមែនឬក៏សំដែងប៉ុណ្ណឹងបច្ចេកដូចធေါ်លោកសោតមុនមិញហ្នឹងក៏មិនមែនដែរគឺសំដែងជាបែបចោតឆ្លោយចោតបានតែដីថាស៊ូឆ្លោយបានតែដីថាដោះត្រាយអញ្ចឹងគឺសំដែងជារបៀបតាំងនាមមហាថៃអនុថៃមហាថៃជាអ្នកស៊ូអនុថៃជាអ្នកឆ្លោយឥឡូវក្នុងឱកាសនេះពុំតាន់ដឹងថាអង្គណាជាអ្នកស៊ូអង្គណាជាអ្នកឆ្លោយដល់ហើយទេអាស្រ័យទៅលើការតាំងនាមសិនញោមឥឡូវបញ្ញត្តិញោមចង់ដឹងយាយយាយទុកស្លាតាតាទុកបរិយហើយងាកមកដឹងហ่ะហើយស្ងប់ស្ងៀមស្ងាត់ដើម្បីស្ដាប់ទៅដឹងហ่ะអង្គអាត្មាភាពដែលនិមន្តមកពីវត្តសាមគ្គីគិរីសម្រាប់ស្រុកសាលាក្រៅខេត្តបៃលិនសូមតាំងខ្លួនឯងជាព្រះមហាថែជាអ្នកមានភ្នាក់ងារភារកិច្ចខាងស៊ូតាំងជាអ្នកស៊ូជាមហាថែហើយប្រគុណម្ចាស់ដែលគង់នៅអាសនៈខាងឆ្វេងដៃនេះគង់នៅវត្តបទុមវតីរាជធានីភ្នំពេញ
គិតទៅមកពីនាយធ្លាក់មកដល់អាយយំបើវាស់ទឹកដីទៅកន្លែងនេះជាទីកដាលឃើញអាត្មាជិតជាងឡើងទៅបន្តិចដល់បៃលិនណាឯប្រគុណម្ចាស់នឹងឆ្លងកាត់ខេត្តច្រើនណាស់តាំងពីកដាលកំពង់ចាមរហូតទៅដល់កំពង់ស្ពឺកំពង់ឆ្នាំងពោធិ៍សាត់បាត់ដំបងបានចូលមកដល់នឹងចឹងឃើញតែប្រគុណម្ចាស់ផ្លូវឆ្ងាយណាស់ហើយយល់ដល់ផ្លូវឆ្ងាយឲ្យធ្វើអនុថាជាអ្នកឆ្លើយជាអ្នកដោះស្រាយជ្រុលដល់ហត់ទៅហើយហត់បន្តិចទៅចុះប៉ុន្តែការតាំងនាមនេះពុំទាន់ដឹងថាប្រគុណម្ចាស់ព្រមឬមិនព្រមទេប៉ុន្តែបើព្រមសូមប្រាប់ថាព្រមមិនព្រមសូមប្រាប់ថាមិនព្រមបញ្ញាប់ឲ្យខ្ញុំកណាបានចាប់ចែងសំដែងវធទេសនាតទៅទៀតណាប្រគុណម្ចាស់ព្រះគ្រូរាជជធនីភ្នំពេញសូមបញ្ចេញសោសៀងស្មៀងពវាចាញាតញោមពុទ្ធបរិស័ទចំណោះជើងវត្តស្វាយប្រគៀននេះបានជ្រាបផងមកមើលសូមអរតនានិមន្តសូមកាហែមួយសិនចុះពីព្រោះមុខដូចមិនសូវរីកមិនវាចាគេហៅថាដែនដីគេណាញោមណាដល់តែចូលមកដល់ហើយស្រែកចំឡត់លន់ប៉ែប៉ែឡើងញ័រអាក្នុងបាត់នឹងអាត្មាឫទ្ធងរៀងស្លត់ចាញ់ស្រាមិនម៉េចទេលេចមើលទៅលេចទៅកើតដូចតែឃើញព្រៃឃើញភ្នំនឹងមិនដឹងជាពេញហើយណាទេហើយគេថាប៉ៃលិននឹងឡើងមិនទីគេទៅដល់បើអញ្ចឹងហើយលឺហើយសូវស្វៀងស្នៀងពវាចាឆ្លាតខ្លែងចាត់ចែងប៉ែចែងបាញ់ម៉ាញ់នឹងមានអីប្រតិល្អដែរអាណិតណាស់ហើយទៅថាមកពីឆ្ងាយហើយអាណិតពេកឲ្យធ្វើអនុថែបានម្ចាស់ណាស់ហើយបានមនុស្សម្ចាស់មុនបើអញ្ចឹងគួរតែឲ្យខ្ញុំកណានអ្នកឈ្នះឆ្នោតនេះធ្វើមីប៉ុន្តែមិនអញ្ចឹងអីប្រគុណម្ចាស់ហើយបានចាត់ចែងមកនឹងយកកន្លែងស្រួលខ្លួនព្រះអង្គពុទ្ធបរិស័ទអាត្មាមិនដែលចូលមកសំដែងក្នុងដែនដីនេះនឹងគេហៅថាជាបឋមសំទឹកសំដីសំជ័យភូមិម្ចាស់ទឹកម្ចាស់ដីម្ចាស់ព្រៃព្រឹក្សាសិនគេលោកខោះមាត់ខោះកអីយ៉ាងណាញោមណាខាងតៃបណៃអភ័យអត់ទោសសន្តោពីប្រគុណម្ចាស់គ្រប់ព្រះអង្គនិងញាតិញោមជាពិសេសប្រគ្រូត្បូងថ្មបបាយហើយពីព្រោះខ្ញុំកណានឹងវាមិនទាន់អស់ជាតិចូលឆ្នាំវានៅស្អាតនៃវានៅស្អកវានៅស្អាតនៅឡើយទេហើយបើអញ្ចឹងគ្រាន់តែនិយាយនឹងក៏ផងផ្ទះដែរតម្រងសួរតិចមិនហិតតែផ្ទះដែរញោមអារឿងទទួលនឹងប្រាប់ថាព្រមអត់អីទេទទួលដែលវាខ្លាចនោះខ្លាចក្រែងតែអាកន្លែងមិនចេះឯណោះទៅវិញអញ្ចឹងខ្ញុំកណាទន្ទឹមនឹងទទួលក៏សូមសនំពរខន្តីបណៃអភ័យអត់ទោសពីប្រគុណម្ចាស់ក្រែងលោកចម្លើយឆ្លើយទៅនឹងវាចង់ឲ្យត្រូវទាំងអស់ប៉ុន្តែត្រូវខាងលោកប្រុសវាក្រែងខុសខាងលោកស្រីត្រូវខាងលោកយាយក្រែងខុសចិត្តខាងលោកតាពេញចិត្តខាងលោកអាចារ្យក្រែងខុសខាងដូនជីបើស្គាល់ខាងយុវនារីក្រែងខុសឲ្យខាងយុវជនស្គាល់ខាងអ្នកនិពន្ធក្រែងខុសខាងអ្នកកសែតគេថាពាក្យត្រឹមត្រូវនឹងអ្នកសោស្ដីវាមិនស្មើមន្ត្រីគេនិយាយលេងលោកទេសនាអត់ឈ្នះធ្លេងព្រោះក្មេងៗគេចូលចិត្តបាក់ជាងបើអញ្ចឹងហើយអ្នកលេងសំដីវាលេងអីនឹងមានខុសរីឯអ្នកបួសវាលេងអីនឹងត្រូវអាបាត់តម្រៃជើង4នោះវាគង់តែមានផ្លត់នៅប្រាជ្ញចេះស្ទាត់នោះគង់តែមានផ្លិចអាកប់នោះវាហើរលើមេឃនោះវាគង់តែជាប់ជង់អានតុងត្បល់ក្នុងផុកនោះគង់តែអ្នកស្រុកចាប់យកមកឆាខ្ញី
អើយចំហំកណាណេះចេះក៏តិចលេចក៏វាច្រើនវាសាក៏នៅខ្ចីវីក៏នៅក្មេងសំឡេងក៏វាមិនតាន់ល្អធោះអាចេះចាំក៏មិនតាន់ល្អឥតអើយចិត្តនេះក៏វាមិនចង់ឲ្យល្អៀងឃ្លៀងឃ្លាតចាក់ប្រពុតថាដីការដែរចេះត្រង់ណានឹងឆ្លោយត្រង់ណោះហើយចឹងហើយបើសិនជាឆ្លោយទៅវានៅខ្វះវានៅចន្លោះមិនតាន់ពេញលេងទេពឹងណាសូមប្រគ្រូត្បូងថ្មបងបាញ់លិនជួយទៀតជួយសោកជួយលោកជួយលៃបំពេញឲ្យប្រពងញាត់ឲ្យណែនមិនបាច់ទៀមាត់ចេញទេសនំពោទី2បើឆ្លោយទៅហើយអត់ខ្លាចបាក់បត់មិនប្រកបត្រង់ផ្លូវវាទៅមេត្តាជួយតម្រែជួយតម្រង់ចាក់ទាញបង្វែរបាយឲ្យចំផ្លង់ត្រង់តាមធម៌វិញផងឯទី3បើខ្ញុំប្រកាសរណាឆ្លោយទៅនឹងឯងសំណួរដែលទួមកនឹងចេះចាំសពេចសពិលឬក៏ចេះមិនច្បាស់អានឹងប្របាដែរប្របាណាស់ពីព្រោះថាចេះមិនសូវច្បាស់ឬក៏មិនចេះតែម្ដងនឹងក៏ឆ្លោយដែរសូមប្រគុណម្ចាស់និមន្តជ្រាបសាធុអញចុះធំមិនចេះឆ្លោយយ៉ាងម៉េចអនុថាសួរតែធំមិនចេះនឹងឆ្លោយយ៉ាងម៉េចសូមឆ្លោយអូគាត់តែចឹងក៏សួរដែរអាធរចេះនឹងគេឆ្លោយទៅតាមគេចេះដល់លោកធរដែលមិនចេះនឹងក៏ឆ្លោយដែរឆ្លោយថាអត់ចេះទីសូមវាប្រគិនត្រឡប់ទៅវិញចេះឯងមកបែរទៀតខ្ញុំប្រកាសរណានឹងឯងក្រែងលោកពូលពាកឆ្លងឆ្លោយជាមួយប្រគុណម្ចាស់ទៅក្រែងប្រគុណម្ចាស់ប្រកែប្រកាន់នៃចឹងទៅតលអភ័យទោសដែរតែលោកកំហុសខុសឆ្គងមិនតំណងសំបើខ្លួនឯងជារៀបសាមញ្ញឯពូលពាកឆ្លងឆ្លោយជាមួយនឹងមន្ត្រីសំក្រុមបៃលិនសោះហើយបើអញ្ចឹងហើយខ្លាចតែលោកប៉ះពីលើចេតនាបារមីប្រគុណម្ចាស់នេះគេលោកមានតាណាកាន់នឹងរស់រួចខ្ញុំកណាយបើអញ្ចឹងខំប្រកែកុំប្រកាន់តែប្រកែប្រកាន់ទៅសួរតែកន្លែងខ្ញុំកណាចេះបានហើយសូមនិមន្តជ្រាបសាធុជារៀបឲ្យអនុថែខ្ញុំកណាក៏មិនប្រកែប្រកាន់អត់ប្រកាន់ទុះអស់ដំណើរដែរតែអនុថែបាញ់មិនអនុថែមានថេរដីកាថាអនុថែមានការស្អកមានការស្អាពុំតន់អស់ជាតិចូលឆ្នាំសួរពីបន់ចូលឆ្នាំតើមានតាំងពីកាលណាមកហើយមានរបៀបយ៉ាងម៉េចអនុថែសូមឆ្លើយបន់ចូលឆ្នាំមានពីថ្ងៃហ្នឹងទៅបញ្ចប់ថ្ងៃនេះមិនមានគ្រាអាមកសូមទៀនឆ្លើយអាចុំមិនក៏មិនទៅសួរអាចារ្យវៀងបន់ចូលឆ្នាំនេះមានតាំងតែពីសម័យបុរាណតែខ្ញុំកណាកើតមិនទាន់ម្ល៉េះសូមនិមន្តជ្រាបសាធុនេះសម័យបុរាណកើតមិនទាន់សូមនិមន្តជ្រាបមិនទាន់ជ្រាបទេសូមឲ្យអនុថែលើកពីសម័យបុរាណដែលកើតមិនទាន់ហ្នឹងឲ្យញាតញោមបានជ្រាបផងមកមើលសូមវិសាជនីបន់ចូលឆ្នាំបន់ចូលឆ្នាំពីដើមពីចូលនៅខែកដិកឯណោះទេហើយមានពាក់ព័ន្ធក្នុងបត្រៃ3ដកខ្លះក្រុមគម្ពីរមហាសង្ការសោតហើយពាក់ព័ន្ធទៅនឹងព្រហ្មញ្ញសាសនាខ្លះជំនឿដើមខ្លះហើយនឹងពុទ្ធសាសនាខ្លះលាយឡំគ្នាពីដើមពីចូលឆ្នាំនៅខែកដិកបានដល់ទៅពេលចឹងបានពីរកខែមិនកសេមុនគេណាខ្ញុំអ្នកចេះ4ហោដឹងណាពីរកខែមិនតូចមុនគេនោះដល់ទៅពេលសម័យក្រោយមួយទៀតគេពិចារណាមើលទៅថាអូខែនេះកំពុងទៅលពលបើខាងស្រុកកើតឯណាកំពុងទៅស្ទូងប្រាំងហើយបើខាងស្រុកណែស្រែនេះគេកំពុងទៅជ្រោតស្រូវស្រែបើអញ្ចឹងគេបដូរខែយកមកដាក់ខែចែកវិញហើយអញ្ចឹងទៅជួនកាលចុងខែចែកជួនកាលដើមខែប្រសាក់ជាខែក្តៅនឹងមានតាំងតែពីសម័យបុរាណមកយូរយារហើយតាមព្រះហោរាកំណត់មកប៉ុន្តែកាលពីសម័យពុទ្ធកាលហ្នឹងគេហៅថាថ្ងៃសង្ក្រាន្ត
ថ្ងៃសង្ក្រាន្តចូលមកដល់ហើយតែក្នុងគម្ពីរមហាសង្ការសូត្រហ្នឹងថាថ្ងៃសង្ក្រាន្តមានក្នុងបញ្ញាសជាដកកពុះប្រវត្តិអំពីស្រង់ព្រះនិងគូមក្នុងខ្សាច់ហើយមានគម្ពីរខ្លះទៀតដូចជាប្រភពដើមដែលមានចារិកនៅក្នុងពងសាវតាខ្មែរក្នុងព្រះរាជពិធីទ្វារទសនីមានក្នុងខ្សាច់មានការស្រង់ព្រះមានការគោរពបូជាទទួលទេវតាឯជាដើមហ្នឹងអានឹងមានតាំងតែពីបុរាណមកប៉ុនតែសម័យក្រោយគេកែមកចូលឆ្នាំខែចែកវិញទៅហើយឥឡូវនេះវាចូលដល់ខែប្រសាហើយប៉ុន្តែវានៅក្នុងអំណាចរដូវចូលឆ្នាំនៅឡើយទេខ្ញុំកណាឆ្លើយប៉ុណ្ណេះទៅចុះបើខ្វះខាតយ៉ាងណាអីមុនបន្ថែមផងសូមនិមន្តជ្រាបសាធុជ្រាបហើយដោយអនុខែលោកបានបញ្ជាក់អញ្ចឹងញាតិញោមពុទ្ធបរិស័ទចូលឆ្នាំនឹងគឺមិនមុន4កើតខែចែកមិនក្រោយ4កើតខែពិសាឥឡូវដល់ថ្ងៃនេះគឺចាប់ហើយចូលឆ្នាំដូចអនុខែលោកបានបញ្ជាក់នឹងប៉ុន្តែចង់ដឹងថាប្រវត្តិចូលឆ្នាំនឹងមានរឿងអីដែរអនុខែសូមនិមន្តលើករឿងអីចូលឆ្នាំរួចហើយនៅសួរពីចូលឆ្នាំទៀតញោមណោះអាត្មាដូចជាគ្មានបានត្រៀមសោះពីរឿងចូលឆ្នាំប៉ុន្តែវាមានរឿងចែគេហៅថាមានកម្មវិធីទី1រឿងទទួលទេវតារឿងទទួលទេវតាហ្នឹងវាមានទីទៀងជាប់ពីដើមគាត់តកមកម្លេះតាំងពីមុនសាសនាប្រពុតម្លេះគឺរឿងកបលមហាព្រំដែលមានកូនស្រីទាំង7នាក់នោះហើយកបលមហាព្រំហ្នឹងដកប្រាថ្នាចាញ់ជាមួយនឹងគេហៅថាធម្មបាលធម្មបាលកុមារហ្នឹងជាតួអង្គពុទ្ធិស័ក្តិយើងហ្នឹងកើតឡើងមកឆ្លាតណាស់ឆ្លាតយកតំណែងតែនោះមានថ្ងៃមួយនោះស្រី2នាក់មានកូនណាញោមមានកូនខ្ចីដូចគ្នាទៅប្រាប់តាកូនមួយនោះវាស្លាប់ទៅមានមួយកូនខ្ចីមួយដែលកូនស្លាប់ហ្នឹងមានមួយនៅអានេះកូនស្លាប់ហ្នឹងដើរមកឃើញកូនមួយនេះគេនៅណាគេកំពុងតែងូតទឹកកូននេះមកសុំកូនគេពើបន្តិចដល់ឡសុំកូនគេពើបន្តិចទៅឯនោះក៏ឲ្យពើទៅដើមយកធ្វើកូនខ្លួនឯងតែដើមយកធ្វើទៅប្រកែកគ្នាមិនដាច់ស្រេចក៏ទៅប្តឹងដល់ព្រះរាជាតួអង្គអ្នកជំរះក្នុងកាលនោះគឺធម្មបាលកុមារហ្នឹងឯងអ្នកជំរះក្តីឲ្យម្ដាយទាំងពីរហ្នឹងមកចាប់ទីកូនហ្នឹងមកបើអ្នកណាឈ្នះនៅហ្នឹងឯងយកធ្វើជាកូនចុះនៅហ្នឹងឯងជាម្ដាយពីព្រោះមើលខិនធៀបទៅអ្នកទាំងពីរកូនខ្ចីដូចគ្នាដល់តែចាប់ទៀងរាប់តែ1 2 3ទៀងទៅអាខាងមកខាងចាប់ដៃមកខាងចាប់ជើងដល់តែទៀងមកទំហឹងទៅម៉ែបកើតមានទាហានទៀងអីខ្លាចខ្លាចកូនប្រឡែងទៅអាមិនមែនម៉ែបកើតទៀងមកទំហឹងបានធម្មបាលថានេះហើយបានម៉ែបកើតអញ្ចឹងទៅគេឃើញតែធម្មបាលឆ្លាតទៅឆ្លាតទៅល្បីញុល្បីដល់ប្រាថ្នាល្បីផ្អើលដល់ក៏បានមហាព្រំក៏បានមហាព្រំក៏ចោះមកខាងណែខ្ញុំសួរប្រាថ្នាណែឯង3ខោសេរីសួរស្ដីពេលព្រឹកនៅទីណាហើយពេលថ្ងៃនៅទីណាពេលយប់នៅទីណាបើឆ្លើយមិនរួចទេយើងនឹងកាត់ក្បាលណែឯងហើយបើណែឯងឆ្លើយរួចយើងកាត់ក្បាលយើងវិញ7ថ្ងៃទៀតយើងមកសួរម្ដងទៀតអីនេះកើតទុកដោះស្រាយមិនចេញសោះនៅខាងប្រុងទៅចងកសម្រាប់ខ្លួនដែរហើយយប់ទី6ថ្ងៃព្រឹកឡើងដល់ថ្ងៃរមិនឃើញសោះស្រាប់តែយប់នោះលឺស្នៅអន្ទ្រី2ច្បាប់ខ្លះថាទេវតាប្រែកលាជាខ្មាក់ខ្លះថាអន្ទ្រីជានំគ្នាលើដើមថ្នោតអញីនោះសួរអាឈ្មោះអើអើយស្អែកនឹងបានអីស៊ីនោះអាឈ្មោះថាអូទៅភ័យស្អីស្អែកស៊ីសាច់ធម្មបាលកុមារបើធម្មបាលកុមារនៅលោកស្ដាប់ក្រុមហាអូយ៉ាបាច់ទៅស៊ីសាច់ធម្មបាលកុមារវិញហ៊ឹមស្អែកគេកាត់ក្បាលហ្នឹងដល់ប្រាថ្នាវិញរួចពីបើប្រាថ្នាអីក៏មិនក៏អ្នកប្រាជ្ញប៉ុណ្្នឹងឯងដល់មិនចេញប្រាថ្នាគេសួរថាពេលព្រឹកស្រីសួរស្ដីនៅឯណាថ្ងៃនៅឯណាយប់នៅឯណាហ្នឹងហើយចឹងមកចម្លោចឆ្លើយថាម៉េចទៅបានអាឈ្មោះថាមានតែប្របាក់ស្អីពេលព្រឹកស្រីសួរស្ដីនៅដើមណែនៅក្នុងមុខហ្នឹងហើយដល់ដល់ពេលថ្ងៃស្រីសួរស្ដីនៅដើមជ្រូកដល់ដល់ពេលយប់ស្រីសួរស្ដីនៅជើងហ្នឹងណា
ដល់លថាដល់ប៉ុណ្ណឹងទៅគេស្ដាប់ឮអូបាទចឹងរួចខ្លួនត្រឡប់ទៅវិញបានចងកនេះម្លឹងឡើងក៏បរមហាព្រំនោះក៏បានមកសួរវាសនានោះក៏ឆ្លើយរួចក៏បានកាត់ក្បាលខ្លួនឯងគោរពតាមកិច្ចសន្យាដល់តែគោរពតាមកិច្ចសន្យាចឹងទៅក៏ហៅកូនស្រីទាំង7មាននាងទុំសានាងម៉ាន់ទៀននាងកេរណីកេមរាអីរៀបគោរៀបជាសាគោរៀបកទេវីរៀបជាសាទេវីទាំង7ហ្នឹងមកដាក់វិញគ្នាឲ្យត្រូវយកប្រកែប្របីតានឹងទៅຕົកនៅក្នុងបន្ទប់ភ្នំកៃឡានៃភ្នំធម្មពៀនភ្នំអ្នកព្រះសុមេនោះដល់ចឹងទៅដាក់វិញមួយឆ្នាំឲ្យចុះមកទាំងហែម្ដងបានជីវិមានរឿងរ៉ាវប្រភពទទួលទេវតានេះមួយប៉ុន្តែកុំភ្លេចឯសោះរឿងរ៉ាវទាំងនេះគឺជានិមិត្តរូបទេញោមណាវាមិនដែលប្រព្រំស្លាប់ទៅមានសាកសពទេហើយមិនដែលប្រព្រំស្លាប់ទៅមានក្បាលទេបើប្រព្រំមានក្បាលចុះប្រព្រំប្រមាណខាងយកក្បាលទៅកែណាយកសពទៅទុកឯណាហើយម្យ៉ាងទៀតចុះប្រពន្ធក្បាលមហាព្រំនេះឈ្មោះអីតាមពិតបុរាណាចារ្យបកើតរឿងរ៉ាវនឹងឡើងដើម្បីរំលឹកដល់កូនដល់ចៅទាំងអស់កុំភ្លេចប្រព្រំប្រព្រំគឺមានតាប្រពុតថាមានតាបីតាជាប្រព្រំអពីព្រោះលោកមានខព្រំវិហេហើយមួយទៀតថាយើងទទួលទេវតាកុំភ្លេចទេវតាប្រពន្ធថាពុកទេវីមានតាបីតាជាទេវតានៅលើផ្ទះអញ្ចឹងរឿងរ៉ាវទាំងអស់ហ្នឹងរំលឹកដាក់គ្រឿងកូនចៅហែមន់សន្និដៅកុំឲ្យភ្លេចឲ្យមកធ្វើបន់រំលឹកដល់មានតាបីតាប៉ុណ្ណឹងបានទេវតាចេះតែជួយថែអាសាឲ្យរស់រៀនតែមានជីវិតមកហ្នឹងអញ្ចឹងរឿងរ៉ាវចូលឆ្នាំនេះញាតិញោមក៏មិនឆ្ងល់ដែរចេះដឹងហើយថែមទាំងធ្វើបន់ហ្នឹងក៏ចប់សពគ្រប់ហើយដែរប្រគុណម្ចាស់ខ្ញុំកណាបកស្រាយតែប៉ុណ្ណេះប៉ុណ្ណឹងវាមានរឿងដតីទៀតច្រើនហើយបើនៅតែនិយាយរឿងដតីទៀតនោះឃើញថាវាអស់ម៉ោងព្រោះបើនិយាយតាបញ្ញាទៅផ្ទះវិញចប់ទៅមកប្រគុណម្ចាស់ហើយចឹងប៉ុណ្ណេះទៅចុះសូមនិមន្តជ្រាបសាធុឆេកោនុថេរោនុថៃហោដឹងរឿងសពគ្រប់ទាំងអស់តាំងពីធម្មបាលទូអង្គពោធិសត្វធ្លាប់ដោះប្រស្នាយ៉ាងណានុថៃដឹងអស់ហើយអនុថែលោកបានបញ្ជាក់ថាក្នុងពិធីចូលឆ្នាំនឹងមានស្រង់ព្រះប៉ុន្តែខ្ញុំក៏ណាឃើញមានពូនភ្នំខ្សាច់នឹងដែរហើយតាកតងនឹងពូនភ្នំខ្សាច់ថ្ងៃនេះញាតិញោមក៏បានពូនភ្នំខ្សាច់សួរអនុថែថាពូនភ្នំខ្សាច់ហ្នឹងតើគេពូនធ្វើអីហើយមានរឿងយ៉ាងណាដែរបានជាគេពូនអនុថែសូមនិមន្តឆ្លើយពូនភ្នំខ្សាច់ហ្នឹងគឺគេពូនដល់កពុកកពុកឡើងពូននឹងឯងសូមនិមន្តជ្រាបអត់ទាន់ជ្រាបតរតែសោះពូនចាំមានតែឆ្ងល់ទៅអីប៉ុន្តែពូននឹងចាំដឹងមានអីទៅម៉េចសំណួរដែលអនុថាឆ្លើយមិញបើគិតជាបន្ទុកមិនទាន់បានបន្ទុកនៅសរោណឡើយនៅសូនឡើយទេចាំអនុថាឆ្លើយសារជាថ្មីដើម្បីទទួលបន្ទុកផងណាអនុថាសូមនិមន្តឆ្លើយពូនភ្នំខ្វាច់ឲ្យចូលស្ទៀលទៅហើយបើមិនទីសួរទៅចប់រឿងដែរចាំរករឿងខ្ញុំកណានឹងទាន់ល្បានមែនរឿងពូនភ្នំខ្សាច់នេះជាកិច្ចរំដោះកម្ពុជាណាញោមញោមដឹងដែររាល់ថ្ងៃយើងជាប្រជាកសិករធ្វើស្រែធ្វើចម្ការធ្វើច្បារធ្វើដំណាំជីកចោកតែមានពីជាមួយសត្វទាំងឡាយអ្នកដុតព្រៃក្រែងលោដុតទៅកាប់ព្រៃទៅវាចំដើមឈើនឹងមានសត្វមានអីនៅឆេះដុតឆេះចំសបុកសត្វចំផ្ទះសត្វដុតទៅគេលោគេខឹងគេជេរដាក់ទំនាយយើងទៅអូដុតផ្ទះអញជាមួយអញដាក់ទំនាយឲ្យឆេះផ្ទះឯងវិញទៅហើយយើងកាប់ដីទៅគេលោចំសត្វចំធាតទៅគេលោវាខឹងវាគុំគួនជាមួយយើងវាដាក់ទំនាយយើងទៅធ្វើម៉េចអញ្ចឹងវាជាប់កម្មជាប់ពីមនុស្សខ្លះគេជេរគេផ្ទិចគេផ្ដាសាដាក់យើងណាញោមណាអញ្ចឹងហើយបើយើងគ្មានចេតនានឹងធ្វើអាក្រក់ទេបញ្ជាការជេរការផ្ទិចការផ្ដាសាការដាក់ទំនាយនឹងអត់ត្រូវទេបញ្ជាចេញឯអស់បានគេពូនភ្នំខ្វាច់នឹងគេរំដោះកម្មរំដោះពីនឹងឯង
ពីព្រំការលក់ដូរពង្រត់បង្រាស់សត្វធៀបទាំងរស់អីមានធរលោកសោតខ្លះដែរណាញោមណាមានអ្នកខ្លះសម្លាប់សត្វលក់សត្វដើម្បីចិញ្ចឹមជីវិតអ្នកខ្លះធ្វើនេះធ្វើនោះចឹងក្រែងលោសត្វវាដាក់កម្មពៀជាមួយយើងឥឡូវយើងធ្វើបន់ហើយសូមរំលោះរំលៀងកម្មពៀនោះអាតីតៈដែលកន្លងទៅហើយនោះកុំឲ្យវានៅជាប់នៅមកចិត្តយើងតែមកដោយមិនអញ្ចឹងតាព្រានម្នាក់ហ្នឹងគាត់រកស៊ីបាញ់សត្វចិញ្ចឹមជីវិតដើរចូលតាព្រៃលីតាធ្នូលីតាស្នាអីមកជាតិគាត់ឲ្យស្លាប់ហ៎ឃើញមិនដាច់ធ្វើបន់អញ្ចឹងបងឲ្យស្លាប់ទៅនៅរក់តែមកហ្នឹងថ្ងៃណាឡើងមកនេះទៅជួយសិនទៅជួយរបៀបមកគេហៅថាប្រោសត្វប្រោសត្វគឺលោកនិមន្តទៅបាញ់បាទបានគេថាលោកនិមន្តបាញ់បាទហ្នឹងប្រោសត្វអាស្រ័យទៅធ្វើស្រែចម្ការច្បារដំណាំរាល់ថ្ងៃនោះវាមិនបានធ្វើបន់ធំអ្នកខ្លះថាអើមិនបានទៅសល់ទេឯងចាំរៀបកូនអស់ចាំទៅសមាធិសល់ស្រាប់តែរៀបកូនតន់អស់ផងវាស្លាប់ព្រោះទៅដល់ស្រ័យមកយំរៀបថាម៉េចខ្ញុំដល់យំរៀបសួរថាម៉េចនិយាយមកពីណាខ្ញុំមកពីបាយសម្រាប់អើបានសមាធិសល់អីគេណាអឺថាចាំរៀបកូនអស់ចាំចូលស្វាយខ្លួនឥឡូវរៀបកូនអស់ផងស្លាប់មកអើមិនដៃវិញណោះអញ្ចឹងនិយាយយ៉ាងនេះមកពីណាដែរអើខ្ញុំមកពីស្វាយទៅគៀបអញ្ចឹងតែបានធ្វើប៉ុនសមាធិកាលដែរអត់ផងថាចាំឡើង5ឆ្នាំក្រោយកូនប្រមូលគ្នាធ្វើបច្ច័យ4ឲ្យ1ហើយមិនតន់ដល់ឆ្នាំក្រោយផងក៏ស្លាប់មកទៅបាទអញ្ចឹងវាអត់អីអើបើខ្លួនអត់មានប៉ុនជួយមានតែបាបទៅឯណោះអញ្ចឹងអត់និយាយបានចាប់ជាតិមកជាមនុស្សវិញទេបានជាឡានលោកទៅប្រោសត្វបើយើងរវល់ទៅធ្វើស្រែចម្ការច្បារដំណាំមួយថ្ងៃជួរស់ដកស្ទូងអីចឹងមិនបានធ្វើបន់ធំបានដាក់ជាហាន់មួយវែកមួយវែកមួយចានមួយចាននោះក៏បានបន់ដែរអរអរេញោមអាត្មាសុំបានបាបបានជាហាន់មួយចានខោទេទៅវាណាបានទៅទៅមិនឲ្យទេលោកមិនខ្ចីទៅដើរតាមតាមលោកញោមអាត្មាសុំមួយចានខោមិនឲ្យមិនឲ្យទៅរយណាបានទៅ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 ផងហើយនៅដើរតាមទៀតដើរដើរទៅសុំនិយាយថាឲ្យទៅទៅកុំមកថាមិនឲ្យមិនឲ្យដើរដើរដើរគាត់នឹងចូលព្រៃលោកនៅតែមុនតាមរហូតផ្អើលអាសាត់បងឃើញតែព្រៃគ្មានបាញ់បានទីវរហ្មងលោកនឹងមិនឲ្យបាច់មិនព្រមទៅផ្អើលតែឯងអស់ហើយឲ្យម្ចាស់ទៅឲ្យទៅផុតផុតដាក់ម្ចាស់ទៅលោកចង់ឲ្យគាត់ជ្រះខ្លាជ្រះសម្រាប់ផ្លែឆានតឹងហ្មងដល់តែឃើញលោកឆានដបងមិនជ្រះខ្លាដល់ឃើញលោកឆានជ្រះខ្លាអាយ៉ាលោកឆានបាយអីគេថាតែអមកប៉ុណ្ណឹងញោមនេះនោះនៅតែផ្ទះលួចធ្វើបងញោមដាក់ទាំងហានលោកអាសាស្រូវអស់7ថ្ងៃដល់ទៅទៅក្នុងរੂនោះ7ថ្ងៃត្រង់រੂនោះស្រាប់តែពេលកលែងឃើញភ្លើងរੂនោះកំពុងតែឆេះជីភ្លើងនេះពណ៌ដូចជាពណ៌លោកម្អងតាមសំបាយអញអោមែនអញក៏គិតលោកម្ចាស់ដែរកាលនោះត្រេកអរព្រឹកព្រឹកអឺអញបានពុះទៀនម្ដងដែរតាគ្រាន់តែប៉ុណ្ណឹងខ្លោងចេញពីរੂមកវិញយោហើយមិនមែននៅទើតែមនុស្សខ្លោងហួសទៅដល់ទេវតាដល់តាមថ្ងៃនោះតែកាលពីទេវតាជាបើទៅដល់ប្រពន្ធនេះទៅជួបប្រពន្ធនៅក្នុងដងអូប្តីអញថាតែគាត់ធ្វើកម្មបានគាត់ទៅនៅរូបប៉ុន្តែបានដាក់ជាហានលោកម្ដងបានគាត់មកកាត់ទេវតាប៉ុន្តែប្រមាណមួយអាយុប្តីអូ7ថ្ងៃទៀតស្លាប់ទៅនៅរូបវិញព្រោះគាត់អស់ប៉ុនបាទអញ្ចឹងធ្វើមកចេះជួយប្តីពីព្រោះប្តីនេះជាប់កម្មពៀខ្លាំងណាស់មានតែប្រកកម្មពៀជាមួយប្តីនេះបាទអញ្ចឹងប្រពន្ធប្តីពូនក្នុងស្ដាច់ទៅមកនៅលើហ្នឹងពូនក្នុងស្ដាច់ប្រកកម្មប្រដោះពៀនឹងទៅសរុបជីចូលឡាមនីចេតីញោមណាចូលឡាមនីចេតីចំកល់ប្រកេសសិទ្ធិផងអញក៏គាត់យកមកបានថ្ងៃកុំយកប្តីខ្ញុំប្តីខ្ញុំហ្នឹងបានពូនក្នុងស្ដាច់ប្រកចូលឡាមនីចេតីហ្នឹងណ៎ឯងមិនណ៎ឯងចង់យកថាລະបងរត់គ្រប់ថានេះអស់សាក់មួយទៅគាត់បានបនច្រើនណាបានបនច្រើននៅក្នុងស្ដាច់ហ្នឹងអាយុមកបានចូលក្របខ្សាច់មកម្ដាយបងគួយរាប់រាប់មកគ្រប់ពីសោះនៅឋានសួគ៌របស់មកអាយុទៀតទៅញោមឃើញណាសួរថាតើគាត់នឹងរួចពីកំណើតនរកប្រែតញោមមកបានមិនយកទៅនឹងដល់វិសាច្រើនច្រើនដល់ឋានរាប់មកណោះព្រៀបដូចក្របខ្សាច់ហើយចឹងបានចម្រើនផងនឹងបានគាត់រួចខ្លួននឹងនៅឋានសួគ៌ទៅញោមឃើញណារំដោះកម្មរំដោះពីបានតើអញ្ចឹងហើយបានញោមស្គាល់ហើយអង្គលីមេលសម្រាប់មនុស្សខ្វះតែម្នាក់នេះមកព័ន្ធ
ប៉ណ្ណមិនគុណពៀងបាត់ហើយមកតែវាមានប៉ុននឹងទៅរំលៀងបាត់នឹងបាត់អញ្ចឹងធ្វើបាត់ពីដើមមកហើយប៉ណ្ណគាត់ថាធ្វើផងខ្លាំងទៅបាត់វាតាមមកតាន់អញ្ចឹងបានជាសក់ស្រួលទៅម្យ៉ាងទៀតប្រពោធិសាស្ត្រហ្នឹងការនៅរកស៊ីចំនួនជួញប្រែខ្ញុំទៅតាមត្រូវសពើឃើញអានៅមាត់ទន្លេមាត់សមុទ្រហ្នឹងវាមានចេតីនៅមានទីខ្វាច់ល្អចុកចុកទៅកតាមចេតីសូមអធិដ្ឋានទៅជាជួលឡាមរីចេតីក៏ថ្វាយគុំទៅដល់តែពេលចេញដំណើរទៅទីណាមកណាលិចទុកលិចស្រពើគេស្លាប់អស់អាមិនក៏ប្រពោធិសាស្ត្រចេះទៅរស់រៀនមានជីវិតរហូតខ្ញុំគាត់ថាទេវតានឹងគុំកន្លែងនឹងជួយអញ្ចឹងឲ្យអ្នកគោរពចេតីនឹងមិនធម្មតាទេដីខ្វាច់នឹងណាអាចារ្យបានបង្រួសដីខ្វាច់នឹងទៅជាជួលឡាមរីចេតីហើយបើអញ្ចឹងណាណាមិនគោរពអានឹងមានបាបដែរបានថាគោរពទៅណាពំវិសាណាទៅដល់ជន់ចេតីគេនេះគេតាក់តែងស្អាតហើយឯងទៅជន់ឲ្យប្រឡាក់ជីប្រឡូវឲ្យខ្ញុំបានជាកើតមកជាស្ដេចពំវិសាគេអាបាទជើងលៀបអំបិលអូលៀបជាមួយប្រេងល្ងគេឆើតអាពោជាតាពន់តិចចេតយ៉ាងកលែងគេត្រូវគ្រប់ពីកលែងគេត្រូវពោជាបានហៅតែចេតដីអាលើដីខ្វាច់ហ្នឹងក៏ជាចេតដីដែរបានមានពាក្យបុរាណមួយហៅថាវាលោកៈចេតដីវាលោកហ្នឹងជាដីខ្វាច់ហើយវាលក្ខណៈដីខ្វាច់ហ្នឹងខ្ញុំវាលោកៈចេតដីដីចេតដីធ្វើពីខ្វាច់ណែចេតដីមែនតើមានកពូលស្រួយហ្នឹងតែធ្វើជំនាន់ធម្មាសោកទេខ្ញុំណាតាមពិតគឺជំនាន់បុរាណប្រធានព្រះអង្គដែលទីចែកគ្នាបានទេពួកយើងទៅដាក់ដីខ្វាច់ចឹងណាបើតាមសិក្សាត្រូវជីវុនម្ចាស់បើមិនជឿទេចុះទៅសួរលោកអាចារ្យខ្លួនឯងសុំនិមន្តជ្រាបសុវេសោអនុថេរោអនុឋានបានបន្ទុកប្រកេនបន្ទុកអនុថែមកលៀនបន្ទុកអនុថែយកបន្ទុកទៅពេញវិញចុះខ្ញុំកណាប្រកេនព្រោះត្រូវហើយញាតិញោមជាពុទ្ធបរិស័ទទាំងឡាយស្ដាប់ថេរដីកាថេរដីកាអនុថែឃើញថាគួរសង្វេគតក់ស្លុតរន្ធត់ញាប់ញ័រចំពោះឆាកជីវិតមនុស្សយើងដែលកើតមកមិនទៀងមិនទាត់មិនថិតថេរមិនចេះកាលឆ្លាស់វ័យក្មេងអស់ទៅយ៉ាងរហ័សសល់ថ្ងៃចាស់ថ្ងៃជរាបណ្ដាថ្ងៃចាស់ជរាខ្លួនថ្ងៃមួយចំនួនមានរោគានិងមានថ្ងៃមួយគ្រប់គ្រប់គ្នាគឺពេលវេលាត្រូវមរណាព្រោះតែយើងត្រូវស្លាប់ហើយបានជាយើងត្រូវធ្វើទីគំនឹងពឹងអាស្រ័យហេតុដូច្នេះក្នុងឱកាសនេះគឺម្ចាស់ដើមទានប្រធានតាមបនមានលោកសយសារ៉ាត់ជាប្រមុខជាប្រធាននឹងបានដឹកនាំពុទ្ធបរិស័ទកូនចៅញាតិញោមពុទ្ធបរិស័ទទាំងអស់ធ្វើបននេះព្រោះគាត់នឹកថាសង្វេគតក់ទុតនឹងធុបរន្ធត់ញាប់ញ័រនៅក្នុងសង្ខារដែលទឹកដីទីកន្លែងនេះធ្លាប់រត់ធ្លាប់លូនធ្លាប់ឆ្លងកាត់សង្គ្រាមហើយមនុស្សម្នាជានានិជននៅទីជុំវិញនេះក៏ត្រូវគេចាប់សម្លាប់នឹងបើគិតទៅចំនួន30នាក់ឯនោះយកទៅសម្លាប់ចោលទាំងអស់រស់តែក្រុមគ្រួសារកូនចៅរបស់គាត់ទេឃើញថាដោយសារអីដោយសារបន់កសល់នៅមានបានជាមានជីវិតចឹងបានគេថាគុកនឹងសោចោលអ្នកបង្កើតអសត់យ៉ាងឆើតកើតពីរោគដំណេកកើតពីការងុយងប់មនុស្សក្នុងលោកកើតពីបន់ព្រោះតែបន់នឹងហើយដែលបានធ្វើកើតជាមនុស្សឧបដិតកើតឡើងជាមនុស្សដោយសារបន់អញ្ចឹងបានជាក្នុងឱកាសនេះម្ចាស់ដើមទានប្រធានតាមបន់បានធ្វើនឹងគោលបំណងគឺតាមបីអតិកសលនេះជូនដល់ពុពការីជនទាំងអស់នោះដែលបានធ្វើមរណកាលទៅកាន់លោកខាងមុខនោះសង្ឃឹមថានឹងបានមកទទួលបន់កសលនេះឱកាសនេះចឹងឃើញថាបន់កសលនេះចរន្តជាអនុថែអនុថែគ្រាន់តែមកព្រាមវឹងទៅទីនោះក្រំទឹកស្អាតបាតមកឥឡូវទៅពីមនុស្សគឺពង្ងើយោដូចនឹងជាពាក់នៅណាគេមិនទៅសោះឥឡូវធ្វើឲ្យជាពាក់ចាំទទួលសំណួរបញ្ជូននៅទៀតណាធានតាមបត់នឹងយកផ្កាឈូកការឈូកទៅជូនញាតិញោមជាពុទ្ធបរិស័ទនឹងថាថ្វាយព្រះឆ្ងល់ការឈូកមិនបានជាគេចូលចិត្តថ្វាយព្រះម្លេះនោះថែហើយមិនត្រឹមតែថ្វាយព្រះទេកន្លែងណាមានតម្រោត្របន្តិចបន្តួចហ្នឹងគេដាក់ផ្កាឈូកលើជូនកាលលើកពូលចេតីលើខឿនព្រះវិហារជូនកាលទៅ
ឃើញរូបគំនូរហ្នឹងមានផ្កាឈូកតម្រោតរោព្រះអង្គពីខាងក្រោមតើផ្កាឈូកហ្នឹងមានន័យយ៉ាងណាដែរបានជាញាតិញោមពុទ្ធបរិស័ទចូលចិត្តយកទៅថ្វាយព្រះម្លេះអនុថាខ្ញុំមិនណាឆ្ងល់យូរហើយសំលួរហ្នឹងបានឲ្យតែជួបអ្នកប្រាជ្ញអានសួរនេះឥឡូវបានជួបហើយសូមអនុថែបញ្ចេញមហិទ្ធិឫទ្ធិទៀតមកមើលសូមនិមន្តបានឲ្យតែជួបអ្នកប្រាជ្ញអានសួរចុះនេះមិនមែនជួបអ្នកប្រាជ្ញទេណាជួបខ្ញុំកណាកបិចកបុកនឹងសួរធ្វើអីមកទុកសួរអ្នកប្រាជ្ញទៅព្រោះម្យ៉ាងចម្លើយដំបូងនោះប្រទៀនបិណ្ឌទុនោះប្រទៀនលែងជឿហ្មងប្រទៀនអីដល់មលៀនស្មងនោះចេះតែថាតម្រងឲ្យខ្ញុំកណាធ្វើជឿតិចទេធ្វើបាននេះមលៀនណាហើយចឹងពុទ្ធបរិស័ទទាំងឡាយហេតុអីបានជាទីបោជាផ្កាឈូកឆ្ងល់តាំងរីគេធ្វើពហិយគេធ្វើជើងតម្រងមានតែក្បាច់ផ្កាឈូកមានតែបោឈូកហើយនៅលើចែកដីនៅលើអីនឹងកំនូអីទៅតែផ្កាឈូកអាចមិនមិនក៏មិនទៅសួរជាងអ្នកធ្វើនោះទៅបានគេដឹងបើតាមខ្ញុំកណាគិតមើលពីព្រោះថាព្រះអង្គបានត្រាស់ឡើងទៅលើផ្កាឈូកព្រះអង្គប្រសូតក៏លើផ្កាឈូកបលាំងព្រះអង្គជាផ្កាឈូកដែរអញ្ចឹងបានគេចូលចិត្តយកផ្កាឈូកហ្នឹងណាអង្គម្ចាស់សូមជ្រាបសាធុចាញ់ទោះមិនយកឡើងដកមកអញ្ចឹងអនុថែបច្ចៈដើម្បីឲ្យមានអត្តន័យជាងនេះទៀតមកមើលអនុថែសូមវិសាជនីឆ្លោយប៉ុណ្ណឹងហើយមិនយកទេដកបន្ទុកវិញនិមន្តចោះយកចោះបន្ទុកមលៀននេះទៅប៉ៃលិនចោះចែកឲ្យសិស្សពពុទ្ធបរិស័ទទាំងឡាយអាម៉ាច់បានជានិយមបូជាផ្កាហើយផ្កាឈូកទៀតយើងនិយាយមួយម៉ាត់ថាបូជាផ្កាបូជាគឺគោរពថ្វាយដល់ខ្ពង់ខ្ពស់ហើយបូជាផ្កាហ្នឹងមានអត្ថន័យល្អណាស់អ្នកណាគោរពបូជាផ្កាគឺជាគ្រឿងសក្ការៈដ៏ល្អចំពោះពុទ្ធសាសនាគឺមានតែផ្កាហ្នឹងឯងហើយគេមិននិយមយកផ្កាអន់មកបូជាទេញោមផ្កាដែលរុះរួយហើយគេមិនសូវនិយមយកមកបូជាព្រះឯងពីព្រោះវាមានរឿងក្នុងជាដករបស់នាងអមត្ថដាតាជូជូឯញោមណាគេថានាងអមត្ថដាដែលបានក្តីតាជូជូកញ្ចាស់ឯហ្នឹងមកពីនាងហ្នឹងយកផ្កាជូកញ្ចាស់ឯគេបោះចោលយកមកថ្វាយព្រះបច្ចេកពុទ្ធដល់អញ្ចឹងទៅបានជានាងនឹងឯងបានក្តីមកវិចាស់ទៅតាមផ្កាជូកហើយដល់តែចាំទៅស្រាប់តែសម័យក្រោយមកទៀតទៅសម័យពេលមួយនាងនោះបានយកផ្កាឈូកស្រស់កំពុំល្អទៅនាងបានព្រាមក្រោយជាប្តីនឹងកំឡោះម្ដងចាចាំគេនិយមផ្កាថ្វាយផ្កាល្អនាងមានលេខាដែលយកថ្វាយមកយកផ្កាមកថ្វាយព្រះឃើញថាស្លាប់ពីនេះទៅឬក៏បានជាសេដ្ឋីជាអ្នកមានក្នុងបច្ចុប្បន្ននឹងព្រាមហើយស្លាប់ទៅក៏បានក្នុងឋានសួគ៌ខ្ញុំក៏ដែរហើយនាងម្នាក់ទៀតនោះដែលភ្ញាក់ឡើងមកមិនទាន់លុបមុខផងឃើញអានោមវាចេះតែគេបញ្ចុះនៅជាដីមួយនោះដើមមិនទាន់ទាំងដល់ផងអាគោកាកូនវាមកជុលនាងនឹងស្លាប់ទៅក៏ទៅកាលឋានសួគ៌ទៅមកពីអីមកពីនាងនឹងយកកាទៅស្វាយទៅមិនទាន់ដល់ផងអញ្ចឹងក្នុង3ដកទៀតដែលបានស្វាយកាហើយបានកើតមកមានរូបឆោមលំពណ៌មានយួរមានស័កមានបារមីខ្លាំងប៉ាកែដោយសារការថ្វាយផ្កាអញ្ចឹងបានថាការថ្វាយផ្កានឹងជាបុណ្យលក្ខណៈពិសេសមួយប៉ុន្តែហេតុអីបានជាយកផ្កាឈូកគេនិយមផ្កាឈូកហេតុអីបានជាប្រពុតក៏សូមមកជាប់លើផ្កាឈូកត្រាស់ទៅក៏មានផ្កាឈូកបលាំងព្រះអង្គជាផ្កាឈូកហើយគេចូលចិត្តនិយមធ្វើផ្កាឈូកជាតម្រព្រះអង្គក្នុងវត្តអារាមហេតុនេះបានគេនិយមផ្កាឈូកមានអត្ថន័យអីចេះញោមគិតមើលឲ្យច្បាស់ផ្កាឈូកដោះចេញមកពីគូពីជ្រងពីល្បាប់ទេប៉ុន្តែឡើងផុតពីគូពីជ្រងមកឃើញវាល្អល្អស្អាតហើយទាំងផ្លែក៏មានរសជាតិល្អឈ្ងុយឆ្ងាញ់យ៉ាងណាមិញមនុស្សយើងទាំងអស់គ្នានឹងចេញមកពីសង្គមដ៏ច្បូកច្បល់យ៉ាងណាក៏ដោយអ្នកនេះចេញមកពីក្រុមចៅអ្នកនេះចេញមកពីក្រុមអ្នកលេងក្រុមអ្នកលួចក្រុមអ្នកឆក់ក្រុមអ្នកប្លន់ក្រុមអ្នកខលក្រុមអ្នកខូចយ៉ាងណាក៏ដោយ
ប៉ុន្តែចូលខ្លួនមកថ្វាយក្នុងព្រះពុទ្ធសាសនានិងក្លាយខ្លួនឯងទៅជាមនុស្សល្អព្រះអង្គអត់ឲ្យប្រកាន់ឋានៈទេពីសម័យបុរាណក្នុងគេមិនគោរពគេមិនរាប់អានបានព្រះអង្គលែងឲ្យប្រកាន់ឋានៈទាំងអស់អ្នកណាក៏ដោយតែចូលមកថ្វាយខ្លួនក្នុងព្រះពុទ្ធសាសនាជាមនុស្សស្អាតស្អំទាំងអស់ចូលមកពីតកូនខូចទៅកូនអាចារ្យក៏ដោយកូនជាងក៏ដោយកូនចៅក៏ដោយចូលមកសមាធិផ្សល់ចូលមកបួសក្លាយទៅជាមនុស្សល្អទាំងអស់សូមបីតាអង្គលីមៀលណែសូមបីតាអង្គលីមៀលសម្លាប់មនុស្សអស់មកសង្ឃឹមដែលរាជការកំពុងតាមចាប់ដែលមកថ្វាយខ្លួនចូលមកបួសក្នុងពុទ្ធសាសនាស្ដេចពំវិសាលែងឲ្យគេចាប់អង្គគេកែខ្លួនខ្លាចជាមនុស្សល្អហើយក៏ដោយគេទៅកុំឲ្យគេមកប្រិតអាក្រក់ទៀតខ្ញុំក៏ដែរខ្ញុំចាំបានន័យថាការជោគនឹងជានិមិត្តរូបមនុស្សយើងទាំងអស់គ្នាហ្នឹងដែលចេញមកពីតកូលក្រតកូលខំអីសពបែបយ៉ាងយ៉ាងណាក៏ដោយឲ្យតែចូលមកបប្រតិបត្តិកាន់សិល5កាន់សិល8ឬក៏ចូលមកពោះកាន់សិល10ជាដើមខ្លាយជាមនុស្សល្អទាំងអស់មិនប្រកាន់វណ្ណៈណាទេញោមណាដោយផ្កាជូបនឹងដោះចេញពីភពពីជ្រោះមែនប៉ុន្តែលើកផុតទឹកមកនឹងខ្លាយទៅជាផ្កាដ៏ល្អពុទ្ធបរិស័ទឃើញទេអ៊ីចឹងហើយដើម្បីឲ្យល្អបានតតែចូលមកកន្លែងហ្នឹងល្អដូចផ្កាជូបហ្នឹងតតែយើងកែខ្លួនដែរកែរបៀបម៉េចញោមដឹងណាប្រភពនំតំណក់ភាកច្រើនចេញមកអំពីអត់កែប្រភពតំណក់គួរឲ្យខ្លាចបំផុតជាពិសេសវត្តវត្តវារាមជាកន្លែងសុខកន្លែងស្ងប់កន្លែងសន្តិភាពប៉ុន្តែផ្ទុយទៅវិញបែរទៅជាវត្តវារខ្លះតំណក់មិនចេះចប់តោះគ្នាអាចារ្យគណៈកម្មការប្តឹងផ្ដល់គ្នាលោកតោះជាមួយប្រសពប្រសពតោះជាមួយអាចារ្យគណៈកម្មការប្តឹងជាប់ប្តឹងឡើងទៅមើលនៅសាលាខេត្តសុតតលបាយការប្តឹងពីបណ្ដងពីវត្តហើយពលវត្តអារាមបែរទៅជាទំនាស់ទៅជាចំនួនរហូតដល់បែកបាក់អាចារ្យនេះកាន់ខាងលោកនោះអាចារ្យនោះកាន់ខាងលោកនេះបែកបាក់អីចឹងទៅហើយកន្លែងនេះវាលែងសក់សន្តិភាពហើយហើយគេមកចូលរមែងបង្កើបើអញ្ចឹងគេលែងងវត្តក៏បានគេទៅកាន់សាសនាផ្សេងហ៎ពីព្រោះចូលមកទៅអីវាកន្លែងនេះទៅជាកន្លែងទំនាស់អញ្ចឹងនឹងហើយបែរជាថាមកចេញមកកែខ្លួនបែរជាមិនកែវាទៅជាអាក្រក់វិញទៅដែរហើយនឹងមិនមែនមនុស្សការជួយទេបើមនុស្សការជោគចេញពីភពពីជ្រោះបែរទៅជាល្អហើយចំណោះភាកច្រើនអាត្មាសូមអភ័យទោសក្រែងលោកបាត់ពីញោមណាបើតាមគេសាកសួរមកតាមការស្រាវជ្រាវមកភាកច្រើនចេញពីអសន្នលោឲ្យតែនៅអសន្នលោច្រើនចំណោះមិនចេះចប់ចំណោះទី1បើយើងឧបមាថាអាចារ្យទៅចុះប៉ុន្តែមិនមែនអាចារ្យយើងមានចំណោះឲ្យទេគ្រាន់តែរឿងរ៉ាវដែលវាធ្លាប់មានពីកន្លងមកទេគេសួរគេតំណពោច្រើនគេហៅថាអសន្នលោអីចេះឧបមាថាអាចារ្យលុយអាចារ្យលោកអាចារ្យលន់អាចារ្យលាក់អាចារ្យលៀមអានឹងសត្វតែរឿងដំណក់ទាំងអស់ឲ្យតែមានអសន្នលោមានលោកមានលន់មានលួចមានលាក់មានលៀមមានលុយអានឹងនៅឲ្យមានលោយមួយទៀតហើយបើបានធ្វើអាចារ្យឲ្យនៅតែលោយអានឹងក៏មានតែដំណក់ចង់លោចង់ហឺហាពេកមិនឲ្យអញកាន់លុយអញឈប់មកអញឈប់ចូលវត្តមិនឲ្យអញសញ្ញាមកឲ្យថាតលេខអញឈប់ទទួលដល់ខំត្រូវលែងចូលកសាងយុទ្ធលែងទាំងមកសមាធិសាលៀនណាថាទៅចង់លោយទេហើយតែហ៊ានលោក៏អត់បានដែរកុំលោមកអានឹងសាក់លោមើអានឹងក៏នាំដំណក់ហើយអញ្ចឹងលោលោនោះអត់បានហើយបើរឿងលុយអារឿងលាក់អារឿងលុយអារឿងលៀនហត់តែដំណក់ទេញោមឲ្យតែថាបកែវិញបកែខ្ចប់ហ្នឹងណាចូលឆ្នាំនេះគេមកបាំងស្គូលអស់ហើយគេຕົកហ្នឹងលោកកំពុងរពោតចាំញោមបាំងស្គូលឲ្យຕົកចុះຕົកឡើងប្រមូលដាក់ក្លៀងចាំញោមចាត់ចែងល្ងិចឡើងអស់ហើយនេះទៅវិញបាត់ទៅហ្នឹងទៅណាអូឲ្យតែលាក់លៀនវិញខ្ចប់ច្រើនបន្តិចហ្នឹងដំណក់មិនចេះចប់ទេខ្លះមកបន់នេះគេជូនពុតជូនខោអាវផ្លែតផ្លែតដល់ជូនកម៉ាកសែងអត់ដាក់គុកក្រុមសពុតគេមើលមិនទាន់ឃើញដល់តែគេឃើញអត់មានអីកាន់គេជូនមួយទៀតអានឹងលោកខ្ញុំគាត់ណាហើយតែលោកអញ្ចឹងយូរយូរវាសាបលៀបអញ្ចឹងក៏ដែរហ่าហើយតែដល់តែអញ្ចឹងក៏វានាំចំណោះអញ្ចឹងហើយតែណេះ
ុទ្ធបរិស័ទទាំងលះដីទាំងលៀនដីទាំងលោកដីជាប្រគំនាំតំណតានឹងឲ្យបាននេះថាយើងមិនកែបែមកធ្វើតាមការជុំនេះអញ្ចឹងក្នុងវត្តវត្តអារាមគេនិយមយកការជុំមកថ្វាយព្រះនឹងនិមិត្តរូបអញ្ចឹងចង់ឲ្យមនុស្សនឹងមកធ្វើខ្លួនរៀបការជុំអញ្ចឹងចេញពីតកោខោខោលួចចောက်ផងដើម្បីក៏ដោយមកកន្លែងនេះស្អាតស្អំល្អទាំងអស់គ្នាណានិយាយខ្លះពីដើមនោះបើចោលកូនក្ដាយក្ដាយទៅដល់បានចូលសមាធិផលចូលវត្តលែងបើចោលកូនណាលែងដាក់ទនីកូនណាលែងជាហើយមកមុំជាអត់មុតហើយតាខ្លះពីដើមអូអត់បាននេះប៉ះគាត់នឹងចេញយូដោហាក់ពីដោវៃស្គាល់ខ្មែងស្គាល់ចាស់ហើយអត់ដល់មកដល់ថ្ងៃវត្តសមាធិផលគាត់ជាសភាពរៀបសារគេគោរពគេតឡាននឹងឲ្យគេការជួបគឺមានអត្តន័យអប់រំមនុស្សអញ្ចឹងឯងបានគេនិយមការជួបជាងគេណោះហើយខ្ញុំកណាឆ្លោយនឹងបើសិនជាវែងពេកច្រាប់ចោលហើយបើសិនជាវាខ្វះបំពេញប្រថែមមួយបើសិនជាខកពេកឆ្លោយខ្លួនបងវិញផងសូមនិមន្តជ្រាបសោភណោអនុថេរោអនុថេបអូនហើយឆ្លាតអីក៏ឆ្លាតម្លេះចេះអីក៏ចេះម្លេះដឹងអីក៏ដឹងម្លេះសូមបីតអត្តន័យផ្កាជុំក៏អនុថេបានដឹងប្រកេនបន្ទុកអនុថេ100បន្ទុកដងនេះផែយោព្រោះ100បន្ទុកនឹងបន្ទុកស្ដង់ស្តង់ដាយើងបន្ទុកសពថ្ងៃគឺច្រើនឲ្យ100គឺពេញហើយ100លើ100អនុខែនិមន្តយកបន្ទុកទៅភ្នំពេញចុះឥឡូវតាក់តងក្នុងកម្មវិធីបននេះអនុខែបន្ទាប់ពីថ្វាយផ្កាមកគឺឥឡូវដល់បនណាខ្ញុំកណាឆ្ងល់បននឹងជាភាសាអ្វីមានន័យមកជាភាសាខ្មែរថាមិនដែរអនុខែសូមវិសាជនីអេគ្រូបរិញ្ញាបល័យឆ្ងល់ភាសាបនភាសាអីប្រគិនបន្ទុកបាន100ខ្ញុំណាប្រហែលជាមានសង្ឃឹមខ្លះហេតុអាត្មាទៅប្រឡងឲ្យមុនចូលឆ្នាំផងថាធ្លាក់នេះយកបន្ទុកនឹងទៅបោកហ្មងប្រគុនម្ចាស់ឲ្យទៅបន្ទុកបានតែខ្ញុំកណាចង់បានរង្វាន់ផ្សេងពីបន្ទុកឧបមាថាមើលអនុខែឆ្លោយត្រូវទៅខ្ញុំកណាប្រគិនទឹកម្ដងពេលអញ្ចឹងហោអឆ្លោយទៅត្រូវបានតែមិនថាអញ្ចឹងសោះពុទ្ធបរិស័ទទាំងឡាយក៏គង់ម្ចាស់បានសាកសួរថាបងនឹងភាសាអីបងបងនឹងភាសាអាត្មាខ្លាយមកពីភាសាសំស្ក្រឹតគឺថាបងយៈហើយភាសាបាលីថាបញ្ញាដល់តែខ្មែរខ្លាយពីសំស្ក្រឹតមកបងយៈហ្នឹងគេឈ្មោះថានិយាយអីច្រើនពេកបងម្ដងណាមានន័យខ្មែរថាពេញលេងបរិបោស្អាតស្អំសភាវៈញាណកាយញាណចិត្តឲ្យវាសប្បាយរីករាយញោមណាសន្តានังសម្បាបុណាទេសោខេតៃទេបញ្ញាសភាវៈឯណាជំរះកាយចិត្តឲ្យស្អាតបរិសុទ្ធផុសផងសភាវៈហ្នឹងឯងគេហៅថាបន់នឹងភាសាបាលីភាសាសំស្ក្រឹតបើសិនជាខ្ញុំកណាឆ្លោយអញ្ចឹងទៅខុសត្រូវអីអាចារ្យបាលីហ្នឹងកែផងបរិញ្ញាបាលីដល់2វត្តឯណោះវត្តសាលាក្រៅផងវត្តកោនកាងផងវិញមកធ្វើធ្វើអីខ្ញុំកណាមិនជឿទេសូមនិមន្តជ្រាបសាធុសាធុជ្រាបហើយអនុថែញាតិញោមពុទ្ធបរិស័ទទាំងឡាយជឿអនុថែចុះមិនខុសទេអនុថែលោកឆ្លោយមកត្រូវហើយព្រោះអនុថែក៏បានរៀនបាលីហើយជាសមណនិស្សិតប្រចាំនៅវត្តបទុមមតីរាជធានីភ្នំពេញនោះផងអញ្ចឹងបានជាដឹងនឹងតម្រូវត្រូវធ្វើអនុថែដើម្បីបកប្រែបកស្រាយខ្ញុំកណាចាំទៅសួរទៀតអនុថែសួរថាបន់ហ្នឹងតើកើតឡើងដោយហេតុអ្វីដែរសូមអនុថែបងវិសាជនីបន់ហ្នឹងកើតឡើងដោយសារម្ចាស់ទៀនប្រធានបងណែនាំធ្វើជាពិសេសឈ្មោះនៅក្នុងក្រដាស់ក្នុងឯងសូមនិមន្តជ្រាបអូដោយសារម្ចាស់បន់ក៏នាំធ្វើចម្លើយឆ្លើយហ្នឹងសូមដកបន្ទុកហ្នឹងវិញទៀតដល់ដកមកវិញអនុថែខ្ញុំកណាមិនទាន់យកទេចម្លើយនឹងនោះសូមឲ្យអនុថែបអូនឆ្លើយចម្លើយឲ្យខ្ញុំកណាយកផងសូមនិមន្តឆ្លើយក
ឃើញថាបានកឹករង្វាន់មកដល់ភ្លាមខ្ញុំណាណាអញ្ចឹងប្រហែលជាត្រូវហើយបានបន្ទុកហើយគុណម្ចាស់នៅតែឲ្យត្រូវបានរង្វាន់គុណម្ចាស់មិនឃើញឲ្យរង្វាន់ហោះខ្ញុំប្រកាសថាថាបំនឹងវាកើតមកពីម្ចាស់គេធ្វើនឹងមិនក៏ថាខុសបើគុំតែគាត់នាំធ្វើមិនកើតជាបំប៉ុន្តែហេតុអីបានជាគាត់នាំធ្វើបើសួរលោកអាចារ្យលោកយាយលោកតាមកថាមានធម៌3ប្រសាទោមួយសង្វេគោមួយទេសុចរិតតាមួយប្រសាទោនោះគឺសេចក្តីជាអត្តាសង្វេគោនោះសង្វេតក់ផ្លត់ពីអាយុសង្ខារណាមិនទៀងអញឲ្យមិនដឹងស្លាប់ថ្ងៃណាទេគាត់នៅរស់រៀនមានជីវិតតែមិនបានធ្វើប៉ុននេះមិនស្រួលចិត្តក្រោយមិនបានមកកើតឃើញដីនឹងទៀតទេបាទអញ្ចឹងគាត់នៅមានប៉ុនដែរទ្រព្យសម្បត្តិមានប្រមាណក៏ដោយតែស្លាប់ទៅចោលទាំងអស់តែគ្នាណាអញ្ចឹងអាចយកទៅមានតែប៉ុននេះដែលអាចជួយយើងឲ្យកើតឡើងមានទ្រព្យសម្បត្តិទៀតដល់គាត់ជ្រះថ្លាអញ្ចឹងទៅគាត់សង្វេគទៅគាត់ក៏កើតទៅជាទេសុចរិតាប្រព្រឹត្តល្អដោយកាយវិជ្ជាចិត្តអាយប្រព្រឹត្តល្អដោយកាយវិជ្ជាចិត្តនឹងហៅថាបំប៉ុន្តែបើសួរពីរឿងហេតុដែលនាំឲ្យកើតខ្ញុំកណាថាកើតឡើងដោយហេតុ3ទី1ពុទ្ធសាសនាសារណៈហេតុទី2មានគុណឧបការៈសារណៈហេតុទី3សង្ខារៈហេតុហៅថាពុទ្ធសាសនាសារណៈហេតុនឹងឃើញដល់ពុទ្ធសាសនាដូចជាវត្តអារាមទីកន្លែងនេះកន្លែងពុទ្ធសាសនាបើយើងជាអ្នកកាន់ពុទ្ធសាសនាមិននាំគ្នាសាងសង់សាសនាណាគេមកធ្វើឲ្យយើងយល់មកសពថ្ងៃគេមានតែមកដើមយកបរិស័ទពីយើងផងហើយបើតែយើងធ្វើប្រហែលនឹងជំនាន់យើងស្លាប់ទៅចាំប្រពន្ធកូនថងឲ្យបែងចែកយកមកកសាងវត្តបារារាមទោះបីនៅស្រុកនេះក្តីនៅក្រៅស្រុករហូតទៅដល់សហរដ្ឋអាមេរិកក្តីក៏មិនភ្លេចពីការពារជួយកសាងពុទ្ធសាសនានឹងនឹកឃើញពុទ្ធសាសនានេះជាហេតុមួយអាយទី2គេហៅថាគុណោបការណៈសរណហេតុនឹកដល់គុណមាតាបិតាដែលគាត់ខំប្រឹងបើគាត់នៅរស់រៀងមានជីវិតទៅយើងជូនបាយទឹកនំចំណីគាត់ទៅហើយបើគាត់ស្លាប់បាត់ទៅហើយមានផ្លូវអីមានតែផ្លូវធ្វើប៉ុនទៅជូនអញ្ចឹងទៅព្រោះឪពុកម្ដាយខ្លះកើតទៅជាប្រែតណាញោមដោយសារតែពីអង្ការនៅរស់ធ្វើអំពើបាបយកលុយមកអញ្ចឹងកូនណោះដល់អញ្ចឹងគាត់កើតទៅជាប្រែតទៅជូនកើតរត់មកណាញោមណាឲ្យពីធ្វើប៉ុនជុំជុំណារត់ទៅរកទៅនំក្រែងលោកកូនអញធ្វើប៉ុនឲ្យទៅវត្តនេះមិនឃើញទៅវត្តនោះមិនឃើញរត់ដើររកកូនរត់ដល់ទៅរកមិនឃើញទៅទឹកលឹកខ្ទុះកំរងសាក់សពមកពីមុខហើយអញ្ចឹងព្រោះយើងឆ្លាញ់ម៉ែឆ្លាញ់ឪហ្នឹងកាលពីគាត់ស្លាប់ទៅសិតតែយំសោកបោកខ្លួនម៉ែអើយឪអើយមិនគួរណាស្លាប់ចោលកូនសោះម៉ែអើយកូនធ្លាប់បានម៉ែជាទីពឹងជាទីអាឡឹកស្មានេះឃើញម៉ែអង្គុយបៀកស្លាបៀកមលូហើយឃើញពុកស្មានេះអង្គុយមូលប្រៃសន្លឹកតកែជួយទូមានកូនឥឡូវចាប់ពីពេលនេះទៅបែកពីឪពីម៉ែបាត់សូនហើយយំសោកស្ដាយណាស់ឃើញគេទាំងហាយកទៅបោជាទៅបញ្ចោះគេស្រាប់តែយំសោកបានប្រហែលថ្ងៃដល់ស្វាងយំទៅលេងនឹកមៀគាត់មកសបងក្បាលជង្គង់យំរៀបរាប់តូចតែពេលដែលរកកូនមិនឃើញតែអ្នកមិនឃើញកូនទៅនោះមិនឃើញកូនកូនគេរកស៊ីមានបានអាឡៃទៅជប់លៀងអាឡៃទៅហឺហាតែគ្នាឯងភ្លេចគិតដល់ម៉ែបាត់តាំងពីសក់ខ្មៅរហូតសក់សរីថាមនាងចាយវិញមនាងកសាងមនាងធ្វើបន់ទុកឲ្យកូនអាឡូវឯងស្លាប់មកនៅកូនទាំងអស់បើអញ្ចឹងហើយអញមករកគេតែមួយម៉ាត់គេមិនអោយអញគប់តែគាត់យំសោកក៏ប៉ុណ្ណាហើយបើយើងជាអ្នកឆ្លាញ់ម៉ែឆ្លាញ់គាត់ជាឆ្លាញ់ម៉ែឆ្លាញ់ឪមិនធ្វើដូចគេអញ្ចឹងធ្វើបន់ទៅជូនគាត់ទៅនេះហើយគេហៅថាគុណោបការៈសារណៈខេតនឹកឃើញគុណញ៉ាអាយហេតុទី3នឹងវាមិនដឹងថាស្លាប់ពេលណាទៀតញោមមើលក្មេងជាមនុស្សវិញបានទ្រព្យសម្បត្តិបានកាលពីទេវតាហើយបើលោកនៅស្វាប្រហែលស្វាប្រហែលបានកសាងបុណ្យទានជាប់ហើយស្លាប់ព្រោះទៅមិនដែលលើកតែចាប់ជាកំណត់ការណានេះបាត់សូន្យណា
បាទអញ្ចឹងហើយនៅឃើញអាយុសង្ខារខ្លួនអញ្ចឹងដែរអត់បានវិច្ឆ័យទៅជាមួយទេមានតែផ្លឹងបន់នេះអញ្ចឹងកសាងសន្សំបន់ទុកឲ្យហើយបើទោះបីស្លាប់ថ្ងៃណាជាក៏យើងអត់ភ័យដែរអញ្ចឹងហេតុទាំង3ហ្នឹងមកប្រមុំប្រជុំបញ្ចូលប្រមូលគ្នាក្នុងហត្ថយៈវត្ថុនៃម្ចាស់ទានប្រធានបន់ហ្នឹងទើបធ្វើឲ្យគាត់ចេះលះបង់ទាននឹងកើតហើយហេតុទាំង3ហ្នឹងមកដាក់សតិពុទ្ធបរិស័ទហ្នឹងទើបឲ្យពុទ្ធបរិស័ទហ្នឹងមកចូលរួមធ្វើបន់នឹងកើតដែរណាអង្គម្ចាស់សូមជ្រាបសាធុសាធុជ្រាបហើយអនុថែប្រគេនបន្ទុកនឹងទៅវិញលែងដកហើយប្រគេនរង្វាន់នៅពីមុខមានទឹកក្រូចអីឆាន់នៅក្នុងទៅអនុថែឥឡូវញាតិញោមពុទ្ធបរិស័ទទាំងឡាយបានជ្រាបរឿងហេតុដែលធ្វើឲ្យកើតបុណ្យនេះឱកាសនេះគឺនឹកឃើញព្រះពុទ្ធសាសនានឹកឃើញតាមេត្តាបិតាមានគុណនឹកឃើញដល់សង្ខារយើងមិនទៀងទេតែងតែស្ថិតនៅក្នុងសាមញ្ញលក្ខណៈធម៌ទាំង3គឺអនិច្ចំទុក្ខំអនត្តាអត់មានអ្នកណាគិតរួចឡើយគឺថារុញមិនបានច្រានមិនបែកកែមិនបាត់កាត់មិនដាច់គិតមិនរួចអំពីសេចក្តីផ្លាប់ទេអញ្ចឹងបានជាខំប្រឹងធ្វើបុណ្យហើយក្នុងឱកាសនេះដូចអនុផែលោកបានបញ្ជាក់អញ្ចឹងអត់ទៅកសលជូនដល់ឪពុកម្ដាយជីដូនជីតាមកកងកាលដែលគាត់នៅរស់ខំប្រឹងចិញ្ចឹមបីបំធនបំពេតាំងពីតូចក្រូចឆ្មាឥឡូវគាត់ឆ្លាប់ទៅមានតែធ្វើបុណ្យទិសកសលទេហើយមិនមែនតែធ្វើបុណ្យទិសកសលជូនដល់ជីដូនជីតាមកកងញាតិកា7សន្តានទេញោមសុំបីសមិទ្ធិមរៈខ្លៅហ្នឹងក៏បានដែរមុនប្រសងហ្នឹងចំនួន101អង្គនោះមករាប់បានហ្នឹងដើមបីទិសកសលជូនដល់បងប្អូនដែលបានស្លាប់ក្នុងសម័យសង្គ្រាមហ្នឹងគឺមានចំនួនហ្នឹង30នាក់ត្រូវគេសម្លាប់សម្លាប់ទាំងអស់រស់តែកុមារម្នាក់ទេដែលនៅរស់នៅក្នុងចំនួនហ្នឹងប៉ុន្តែខ្ញុំកណាឆ្ងល់អនុខែលោកថាធ្វើបន់ហ្នឹងដើម្បីឲ្យទិសកសលជូនដល់ជីដូនជីតាមកកងនោះញាតិមិត្តដែលស្លាប់ទៅអីអត់ទិសនោះតើដល់ឬក៏មិនដល់អនុខែហើយបើសិនជាដល់ខ្ញុំកណាមិនក៏មិនដែលឃើញអ្នកនោះមកទទួលបាទថាអ្នកនងស្លាប់យូរហើយខ្ញុំមិនថាទេប៉ុន្តែអ្នកស្លាប់ថ្មីថ្មីឃើញនៅជំងឺពីមុខមិនក៏មិនដែលឃើញនឹងក្រោកមកទទួលបន់នឹងមកទទួលមកបានហូបបាយហូបអីណានោះថែមើលកន្លែងហ្នឹងតមនុស្សថែប្អូនជាអ្នកមានបញ្ញាវៃឆ្លាតហ្នឹងបកស្រាយអធិប្បាយរីសេចក្តីឲ្យញាតិញោមជាពុទ្ធបរិស័ទបានជ្រាបផងមកមើលសូមវិសាជនីផានទេថេរៈបបិតក៏គ្រូត្បូងថ្មក៏បៃលិនដល់ពូកែសួរលើតែឆ្ងល់រហូតហើយបើឆ្ងល់យ៉ាងនឹងគេយ៉ាប់ហើយញោមយ៉ាប់មែនទេពុទ្ធបរិស័ទទាំងឡាយហើយឆ្ងល់អីក៏ឆ្ងល់អញ្ចឹងថាទៅទៅនឹងដល់ឬក៏មិនដល់អីចេះហើយបើសិនជាដល់មិនក៏មិនដែលឃើញតែនឹងឡើងមកហូបតែញោមណាឃើញតែលោកឆាន់ទៅផងអើបើថាផ្លាប់ពីយូរមើលមិនឃើញឲ្យជួយដល់ Xping នឹងក៏មិនឡើងមកនឹងយ៉ាប់ដែរហើយបើសិនជាឡើងមកហូបមែនរត់ចោលរួមអស់ទីគាត់ដល់គុណម្ចាស់ហើយប៉កែងល់ហើយប៉កែម្ល៉េះអើឲ្យតែខ្ញុំកណាហ្នឹងបកស្រាយបកស្រាយមើលទៅបានតែបកហើយស្រាយទេអាត្មាបើនិយាយបាននេះគុណម្ចាស់ឆានរហូតទៅឲ្យខ្ញុំកណាបានតែបកហើយស្រាយមកឆានផងទេឥឡូវមិនទេខ្ញុំណាអត់ទីទៅដល់ហើយបានជាប្រគល់ម្ចាស់មើលមិនឃើញហ្នឹងមកពីប្រណេតយើងហ្នឹងវានៅមានចកច្រើនពេកនៅមានសម្រាមច្រើនបើអសិនជាយើងបានប្រណេតទឹកដូចព្រះអរហន្តមកទៅមើលឃើញហើយត្រង់ថាដែលគាត់ហ្នឹងឯងទៅមិនស្លាប់ទៅនៅសម្រាមស្ពីងមិនឃើញឡើងមកហូបហ្នឹងគេមិនមែនទៅឲ្យសាកសពកំពុងសម្រាមហ្នឹងទេគាត់ស្លាប់ទៅគាត់កើតកំណើតថ្មីមួយទៀតអូគាត់ទៅតែឲ្យកំណើតថ្មីហ្នឹងអូអពមាតាយាយកោស្លាប់ព្រោះទៅសពយាយកោនៅសម្រាប់ស្ពីងនេះគេយកទៅដុតគេយកទៅអីមិនក៏ប៉ុណ្្នឹងដែរប៉ុន្តែយើងហៅថាវិញ្ញាណតប
ឯងណាណានៅសល់ផលបននឹងផលបាប2ណាគេថាធေါ3ជាប់ខ្លួនធေါ4ជាប់សាច់ធေါ1កាត់ផ្ដាច់នៅសល់ធေါ2អា3ជាប់ខ្លួនហ្នឹងអានិច្ចំទុក្ខអនត្តាអានិច្ចំវាអត់ទៀងអត់ទាត់អត់ថាត់អត់ថេរហើយអានិច្ចំមិនទៀងទាត់ថ្ងៃហ្នឹងឯងញឹមមិញឯងស្អែកយំក៏មានហើយថ្ងៃមុនយំថ្ងៃហ្នឹងឯងញឹមក៏មានថ្ងៃនេះឈឺស្អែកជាក៏មានទៅទុកខំជិះទុកវាលំបាកសពបែបយ៉ាងទុកពីព្រោះហើយចំណៃអាហារទុកពីព្រោះកូនពីព្រោះចៅទុកពីព្រោះតាទុកពីព្រោះយាយទុកពីព្រោះការស្លាប់ទុកពីព្រោះឈឺហើយអនាតាមិនអាចបង្កពជាបានញោមណាទៅពជាបានសោះអើយសោះឯងកុំស្កូវពជាឲ្យទៅយូស្កូវទៅមកណែចុះណែកុំងឹតកុំងឹតណាស់ណែមកចុះញោមគាត់ទុកពីវាបាវមកវានៅតែងឹតតែចឹងហើយតែដល់ឲ្យយូលោកទេណាបាននៅស្ដាប់ឯងទៅងឹតដល់រត់ទេអង្គុយនេះបញ្ញាទៅហើយតែក៏បងឯណាក៏តែអាចារ្យញ៉ែកអាចារ្យទៅនមស្ការមុនលឿនអាសូត្រមុនអាទេសនាចប់អាពិធីដល់យូរហ្នឹងមកហើយអង្គុយទៅរត់ទេកុំបន្ទោសទៀតណែមកពីភ្នែកទៅណែហើយគេចែកសិភៅធោះចែកអីទៅញោមមកទទួលដៃ2ដៃ3អស់ណាវាត្រូវទុកចោលម្ដងអាមិនទុកចោលមើលឃើញមានលោកចៅឯអសរជាប់គ្នាអស់ហើយបើដល់តែភ្នែកយើងមើលឃើញយកមានអីមានតែព្រលឹងព្រលឹងបានទៅទទួលបានអីជួយមើលទៅអត់អីដែរពីព្រោះអានឹងមើលឃើញមែនថាតែភ្នែកចាស់ទៅយ៉ាប្រយ័ត្នហើយទៅជាថាកម៉ៅថ្លង់បងអានេះក៏មាននៅតែថ្លង់ដែរមិនអាចស្គាល់បានទេញោមណាដោយថារបស់គេអញ្ចឹងយើងនឹងមកបោះប្រាររបស់គេទុកទៅមកកម៉ៅថ្លង់វាថ្លង់យូរយូរទៅឃើញគេនិយាយសោកនិយាយសោកស្មានតែគេនិយាយដើមឯងខាងគេក៏មានទៀតអង្គុយសោកថ្លង់ជាមួយគេមើលតែមាត់គេគេមហោបមហោបទៅសោកមហោបមហោបតាមគេគេជាប់ទៅឯងផ្លិចជាប់នៅមហោបមហោបម្នាក់ឯងក៏សឹងតែមានទៀតពុទ្ធបរិស័ទទាំងឡាយហើយថាស្បែកនឹងកម៉ៅវាជ្រីងកម៉ៅវាជ្រួញវានៅតែជ្រួញបាច់ពីណាទៅចងជ្រួញទាំងគេទាំងយើងហ្នឹងសត្វតែឆ្លោះកញ្ចក់លាបប្រេងលាបម្សៅក្រមួននៃសពបែបយ៉ាងប៉ុណ្ណឹងវានៅតែជ្រីងនៅជ្រួញបើមិនជាប្រមូលរូបថតពីកមុំមកទល់អារូបថតសម័យឥឡូវដាក់ម្ទឹមគ្នាមកជួយដាក់ឲ្យបន្ទួមើលមួយម្ដងមួយម្ដងអានេះរៀងល្អអានេះរៀងកំពុងស្រាប់តែមើលមកដល់បច្ចុប្បន្នក្តាស់ក្រមងហើយព្រោះភ្នែកវាខូងហើយមាត់វាខោតទៅទៀតអាចមុំវាខោតទៅទៀតហើយអាក្រក់មើលមកដែរហ៎ញោមគាត់ដែរហើយសពមិនសក់ស្កូវព្រោងទៀតអូបានដល់ព្រះថាណាតាមខុសមែនញោមណាឃើញទេមិនអាចបង្កជាដាក់វិសដាក់ខ្ចៅដាក់ទាហានយាមមកម៉េចក៏វានៅតែបាក់ដែរពីព្រោះអីថ្មិញបលីក៏បាក់ថ្មិញទាហានក៏បាក់ថ្មិញធំមកទឹកនឹងក៏បាក់ដែរបាទយ៉ាងហើយតែបាក់ថ្មិញកាលណាក់សោអញ្ចឹងមិនអាចខាត់បានដល់តែមិនអាចខាត់បានទៅញោមអាຕົកខាងវាជាຕົកអាណាតាមណាទិជាបានមានអាធរ4ជាប់សាច់ដីទឹកភ្លើងខ្យល់ស្លាប់ទៅខ្លាចនៃទឹកភ្លើងខ្យល់អារូបរាងកាយខ្លាចនៃទឹកភ្លើងខ្យល់ប៉ុន្តែនៅសល់ធំបើថាបាពីធ្ងន់ជាងវាទៅកើតខាងបាបើសង្ឃឹមទៅមុខក៏រូបមុខក៏ប្រែមុខក៏សត្វដេលិឆានឬក៏មកកើតជាមនុស្សខ្វាក់ខ្វាន់ខ្វងខ្លងក៏ហើយហើយបើថាបន់មកវាខ្លាំងទីទៅទៅកើតទេវតាបានមកព្រំឬក៏មកកើតជាមនុស្សរូបឆោមលោមពណ៌ល្អស្អាតតែចេះហើយដល់តែអញ្ចឹងអាចជួនកាលទៅមិនទាន់បានមកមនុស្សមិនទាន់បានមកទេវតាកើតកំណត់អីបដោះអសន្នសិនហ្នឹងកំណត់នឹងឯងដែលយើងហៅថាពួកភូតៈឬហៅថាសំភវេសីស័កណាសំភវេសីស័កសត្វកើតបដោះអសន្នច្រឡោះភពយើងតែនិយមថាប្រែតប្រែតប្រែតកੰសក្រិតបលៃថាពេតៈគេប្រែតែអ្នកដែលស្លាប់ទៅទេមិនទាន់អាក្រក់ទេមិនទាន់អាក្រក់មិនទាន់ល្អទេប្រែតប្រមាណហ្នឹងអញ្ចឹងកំណត់នៅនឹងឯងឪពុកម្ដាយយើងជួនកាលគាត់អត់បានមកចាប់ជាកំណត់ជាមនុស្សជាទេវតាគាត់នៅកាត់កំណត់អត់អញ្ចឹងគេអត់ទិសទៅឲ្យកំណត់នោះហើយកំណត់នោះទៅគាត់លះភ្នែកទឹកបានមើលឃើញហើយបើភ្នែកទៅប្រគំមកចាស់ហ្នឹងមានណាយកបន្តិចនឹងដាក់ទៀតផ្លូវយ៉ាងនេះទៅហើយមិនតែមិនទៅទេគេតកែវចោលឲ្យលេចខាយកើតញោមមើលហើយបើយ៉ាងហ្នឹងទៅឲ្យមើលប្រែតអីខឹងហើយអញ្ចឹងគេមិនមែនទៅឲ្យអាខ្មោចទាំងស្លាប់នឹងទេសាកសពនឹងទេគេអត់ទិសឲ្យអើពីញៀនកំណត់ថ្មីរបស់គាត់ឯណោះទេណាប្រគុណម្ចាស់ក៏ទ្រូងស្បងពេជ្រសុំនិមន្តទទួលសាធុទទួលហើយអនុថែឆ្លាតមែនញោមកន្លែងហ្នឹងចំជាអ្នកប្រាជ្ញមែនហើយមិនមែនធម្មតាទេញាតញោមជាពុទ្ធបរិស័ទទាំងឡាយអនុថែលោកបានបកប្រែមក
កថាអត់ទឹះទៅដល់វិញ្ញាណដែលទៅកើតថ្មីកំណើតតែកើតថ្មីនោះមិនដឹងថាកើតជាអីអញ្ចឹងយើងទៅកសលផលបុណ្យនេះជាជំនួយជួយដល់អ្នកនងយត់យងសន្តោងទៅកើតកន្លែងដែលសុខកតិភពភពដែលមានសេចក្តីសុខសេចក្តីចម្រើនមានភពទេវតានិងពិភពមនុស្សនេះជាដើមដូចជារឿងមួយញាតិញោមពុទ្ធបរិស័ទរឿងប្រែតកណ្ដោយកណ្ដែងកំព្រាអនាថាដើរចុះដើរឡើងមានភពវាសនាជួបព្រះសរីបុត្រព្រះសរីបុត្រធម្មនាលស្រីឈង្កងមានឆន្ទជំនីរវាងទៅដល់សរសៃនាងជាស្រីអក្រាតពុំមានទំនីបំពាក់មកឆោក្នុងទីនោះនឹងមានការអីស្រីប្រែនឹងថាបបប៉ុនលោកម្ចាស់ហើយស្រីឃ្លានណាស់វេទនាណាស់ក្រៀមក្រំណាស់តោកសៅណាស់ຕົកទួនទួនព្រោះតែមិនមានបាយអីហូបមិនមានទំនីបំពាក់ពាក្យពាក់ទេកើតជាសត្វប្រែតបានព្រះស្រីបុត្រនាងឯងជាតិមុនឈ្មោះអីថាឈ្មោះសង្តាមោចកៈប្រែតតែមានសម្ដែងនៅក្នុងសកល13ខត្តកនិកាយបេតវធុលេខ56យោរឿងសង្តាមោចកៈប្រែតហ្នឹងបានព្រះស្រីបុត្រថាធ្វើអីបានកើតជាប្រែតហ្នឹងថាធ្វើអំពើទុច្ចរិតកាយទុច្ចរិតអាក្រក់ដោយកាយវចីទុច្ចរិតអាក្រក់ដោយវាចាមโนទុច្ចរិតអាក្រក់ដោយចិត្តចិត្តហ្នឹងគុំគុណជាបាបយល់ខុសមិនយល់ត្រូវហ្នឹងបានជាកើតជាប្រែតព្រះស្រីបុត្រលោកមានចិត្តអាណិតមេត្តាខ្ញុំក៏មកវិញនិមន្តព្រះភិក្ខុសង្ឃនឹងនិមន្តឆាន់ឲ្យប្រគេនបាតប្រគេនសំពុតប្រគេនទឹកក៏ក្លាយទៅជាសម្បត្តិទឹកនាងនឹងឧទ្ទិសកុសលជូនដល់សង្ឃាមោចកៈប្រែតនាងនឹងទៅកើតជាទេពធីតាមានអានុភាពច្រើននៅឋានតាវតំឋានសួគ៌ជាន់ទី2មួយយប់មួយថ្ងៃនៅនឹងស្មើនឹង100ឆ្នាំមួយយប់មនុស្សយើងខ្ញុំក៏ទៅតកើតនៅនំតនតាមមកតំបានប្រហែលខែឬក៏ថាបានខែមួយឆ្នាំហ្នឹងហើយអញ្ចឹងព្រោះមកមកយប់មកថ្ងៃនៅទីនោះវា100ឆ្នាំផងដែលស្ថិតនៅក្នុងភូមិកលាពោះដែលបានមកស្នាក់ហ្នឹងមានចំនួន30នាក់ហ្នឹងមិនដឹងតកើតកន្លែងណាទេសូមទេវតាលោកទៅជួយផ្ដល់ដំណឹងថាថ្ងៃនេះម្ចាស់ដើមទានប្រធានដើមប៉ុនមានលោកសយសរ័ត្ននិងអ្នកស្រីសរ៉េនជាដើមបានធ្វើទិសកសលជូនដល់គាត់ប៉ិនជាបានដល់ដោយរឿងក៏មានអនុថែបានបញ្ជាក់ក៏មានឥឡូវកន្លែងហ្នឹងខ្ញុំកណាអស់ចំណល់អនុថែប៉ុន្តែឥឡូវចូលមកទៀតថ្ងៃនេះម្ចាស់ដើមជើងវត្តវាយប្រគៀនហ្នឹងថាមានឆ្លងខ្លងទ្វារឆ្លងផ្លូវថ្នល់ហើយនឹងឆ្លងមន្ទីរចូលបច្ច័យខ្ញុំកណាឆ្លងពាក្យឆ្លងឆ្លងហ្នឹងមានន័យថាម៉េចអនុថែនេះសូមអនុថែបងអូនបញ្ជាក់ទៀតមកមើលសូមនិមន្តបបិទ្ធប្រគុណម្ចាស់ដ៏មានភក្ត្រស្រស់ថ្លាបញ្ញាឆ្លាតសម្បត្តិសនូខ្ញុំកណានឹងឆ្លោយប្រគេនប៉ុន្តែមិនញោមលឹកទេស្គាល់ច្បាស់ណាស់ភូមិកលាពូជាជាងជាតាមខ្ញុំកណាលឹកគេហៅតែជាកលាពូទៅវិញបើកលាពូមានតែកំណកពូហើយអញ្ចឹងអាប្រគុណម្ចាស់ឲ្យស្គាល់ច្បាស់ថាឆ្លងនឹងមានន័យថាម៉េចបើចង់ដឹងទៅលើលឿងដឹងឆ្លងពីត្រូវឡើងទៅត្រូវកើតអានឹងគេហៅឆ្លងហ่ะឆ្លងពីត្រូវមកខាងទៅមកខាងទៀតគេហៅឆ្លងចេញពីកន្លែងមួយទៅកាន់កន្លែងមួយទៀតគេហៅឆ្លងចេញពីកន្លែងអាក្រក់ទៅកាន់កន្លែងល្អគេហៅឆ្លងអញ្ចឹងបានន័យថារំលងបានន័យថាចេញពីកន្លែងមួយរំលងទៅដល់កន្លែងមួយទៀតអានឹងហៅឆ្លងហើយបើមិនជឿទេទៅសួរអ្នកម្ចាស់ទូកដកទៅខាងវត្តកែវឆ្លងដូនជឿក៏បានអ្នកសុំនិមន្តជ្រាបជ្រាបហើយជឿហើយឆ្លងនោះដឹងហើយទៅព្រមទាំងឆ្លងទីចូលបច្ច័យអានឹងឆ្លងនឹងឆ្លងយ៉ាងម៉េចដែរនោថែសុំឆ្លើយដូចតែគ្នាដែរហ្នឹងពីព្រោះចេញពីកន្លែងមួយទៅកាន់កន្លែងមួយញោមពាក្យឆ្លងឆ្លងហ្នឹងភាសាបាលីគេថាតារៈអតារៈហ្នឹងគេមានតែក្នុងប្រវត្តិអក្សរខ្មែរវាអត់ទាន់មានអក្សរដឲ្យតែពាក្យណាសរសេរអក្សរដក៏គេខ្ចីតមកសរសេរដែរ
បានជាយើងជាប់ឃើញពាក្យថាធម្មតាឃើញពាក្យថាទីដែរយើងទៅគេនិយាយអត់តតនេះក៏អានដាដានឹងវាខ្ចីអញ្ចឹងដល់តែអញ្ចឹងទៅតារៈហ្នឹងគេហៅដាដែរគឺធ្លាប់ទៅគេហៅដាថាបនកណ្ដាលពូខ្លះថាបនដាទៅអញ្ចឹងដែរអាដាហ្នឹងមានតែច្រងអញ្ចឹងពាក្យថាច្រងចេញពីកន្លែងមួយទៅកាន់កន្លែងមួយចេញពីកន្លែងអាក្រក់ទៅកាន់កន្លែងល្អគេហៅថាឧត្តមឋានៈបតថាទីហេតុជាតារោឆ្លងចេញពីកន្លែងថោកទាបទៅកាន់ទីខ្ពង់ខ្ពស់ឲ្យឈ្មោះថាឆ្លងអង្កាលពីដើមយោណាស់នៅលុយអាននៅលកោអាននៅក្របសម្បត្តិអានអានឹងតួមច្ឆរិយៈវាមិនតាន់ឆ្លងដល់អញ្ចឹងមច្ឆរិយៈនឹងវាបាបដល់លកោសាងរួចទៅបានគេឆ្លងនឹងឲ្យផុតពីរបស់អានដាក់ទៅឲ្យហើយអានឹងគេសន្មតចាក់ពីថ្ងៃហ្នឹងទៅបានបងគ្រប់គ្រាន់ហើយបានគេហៅថាឆ្លងឆ្លងនឹងគេធ្វើអីនេះមួយមួយគេតែងតែមានឆ្លងនឹងគេសន្មតគេកំណត់គេហៅថាសម្រាប់គេញោមណាអបមាដោយឥឡូវរឿងជាពាក់លុយគេចឹងចុះដោះស្រ័យសងទៅសងមកមិនទាន់បានថ្ងៃហ្នឹងប្រជុំសម្រាប់សញ្ញេខ្វប់ចុះត្រឹមហ្នឹងទៅលែងមានអីទៀតចឹងរឿងហ្នឹងវាចប់យ៉ាងណាមិញបនយ៉ាងណាវាមិនទាន់ដឹងថាបានបនតិចបនច្រើនឬក៏បនប្រមាណប្រមាណឥឡូវថ្ងៃនេះសន្មតថាបនច្រើនសញ្ញេវាយកងការផ្ដាច់ចប់ចប់ទៅរឿងខាងវាពីរឿងខ្នងដឹងថាបានបនមកហើយយល់ស្អល់ពីនេះធ្វើឲ្យស្អីទៀតអារឿងហ្នឹងរែងសើរឿងដឹងថាបានបនណាគេឆ្លងគេបញ្ចប់អញ្ចឹងបានគេវាហៅថាឆ្លងឆ្លងនោះហើយនៅមានន័យច្រើនយ៉ាងទៀតប៉ុន្តែឆ្លងនោះគេខ្ញុំកណាត់ថាចេញកន្លែងអ្នកគ្រប់ទៅកាន់កន្លែងល្អអញ្ចឹងចេញពីបាបទៅកាន់បនណាអង្គម្ចាស់សូមជ្រាបសាធុជ្រាបហើយចេញពីបាបទៅកាន់បនឲ្យឈ្មោះថាឆ្លងហើយអញ្ចឹងដូចជាក្នុងឱកាសនេះម្ចាស់ដើមទានប្រធានដើមបនបានធ្វើនឹងគឺបានបនគឺមានតែឆ្លងមានន័យថាឆ្លងហើយចុះខ្ញុំកណាត់ឆ្ងល់ហើយចុះបាទធ្វើឲ្យមិនឆ្លងតើបានបនដែរឬទេហើយបើគង់តែបានបនតដែរនឹងចាំបាច់ធ្វើបនឆ្លងដែរលោកថែមើលសុំបច្ចៈទៀតមកមើលសុំនិមន្តខន្តេថេរៈធ្វើទៅមិនបានធ្វើបនឆ្លងក៏បានដែរក៏ប្រើកាតដែរឧបមាថាធ្វើថ្នល់ឲ្យមិនឆ្លងធ្វើរូងចូលបច្ច័យឲ្យមិនឆ្លងធ្វើកត់ឲ្យមិនឆ្លងក៏នៅតែប្រើបានដែរហើយអ្នកធ្វើក៏នៅតែបានបនដែរសុំបីអ្នកធ្វើនឹងការពីចូលបច្ច័យមកនឹងចូលគេដែរប្រាប់ទៅដល់ថ្ងៃឆ្លងគាត់មកគាត់ស្លាប់បានអានឹងក៏គាត់បានបនដែរយោងណាហើយចុះក៏គង់តែបានបនដដែលចាំបាច់ធ្វើបនឆ្លងធ្វើអីទៀតណែប្រយ័ត្នទៅហ្នឹងឯងយោងណាប្រយ័ត្នទៅហ្នឹងឯងអានេះវាប្រៀបដូចជាទៀនអញ្ចឹងទៀនមួយអត់ទៅវាភ្លឺហើយអាចបើអត់ទៅវាភ្លឺចាំបាច់ដាក់អង្គណាធ្វើអីទៀតចាំបាច់ដាក់អគិសនីធ្វើអីទៀតឬក៏ចាំបាច់ដាក់ទៀននៅច្រានធ្វើអីទៀតវាឲ្យភ្លឺកាន់តែខ្លាំងបនហ្នឹងឯងអញ្ចឹងណាធ្វើរួចមកថាបានបនទៅមកថាដែរហើយដល់តែយើងធ្វើបនឆ្លងមកថាទៀតទៅវាបានបនបន្ថែមបន្ថែមបនខ្ញុំវាមាននៃច្រើនយ៉ាងនៃទី1ចេញឲ្យគាត់ពីរបស់អញលើអាត្មាលើកឡើងបាញ់ហ្នឹងបើយើងនៅហួងហែងគាត់អញសាលាអញខ្លងទ្វារអញផ្លូវថ្នល់អញរបស់អញនៅតែអញច្រើនពេកអត់ទាន់បានបនទេបានបន្តិចណាប្រគិនជាហានលោកហើយមិនបាច់ចាំនៅលោកមើលមាត់លោកទេអញជាលោកឆាន់ជាហានអញឬក៏មិនឆាន់អញនឹងខ្លររៀនគុំប្រកបបន្តិចហើយជាលោកមិនឆាន់ទេមើលតែអញនៅជាហានអញនឹងទៀតខ្ញុំគាត់ថាបើមិនលោកមិនឆាន់ជាហានអញវាថាអញអត់បានបនហើយមើលតែអង្គុយថាទុកអញធ្វើកថាប្រគិនលោកហើយតែចាំលោកមើលលោកប្រាជាពោអញជាពោគេចេះអូតើលោកតាមត្រៃគេអញបានបនទេរកតាមត្រៃអញមកនៅត្រៃអញដែរអើយើងអត់ទៅបានបនមែនព្រោះនៅត្រៃអញពេញចានឆ្នាំដាក់មាត់ប្រាប់បច្ច័យដល់បាយអូបាយចានអញបានអញលេចបានបនហើយបាយចានអញបាយឆ្នាំអញដាក់កាទេលវត្តប្រាប់ថ្ងៃមួយភ្លើងឆេះទៀតវិញរៀងឆេះកាទេលអើភ្លើងឆេះកាទេលអញបានអញលេចបានបនហើយមើលទៅថាបើនៅតែអញចុងវាអត់បានបនទេបានតិចអញ្ចឹងក៏ទៅឈប់ឈប់ជារបស់អញត្រង់ថាម៉េច
លោកឆានមិនឆានមិនមែនបោះអញទេណាបោះលោកក៏ដែរតែពេលទៅលោកទៅហើយបោះលោកជាបោះយ៉ាងណាលោកក្រៅក្រាបត្រង់មួយត្រង់របស់លោកទៅហើយអញបានបន់ត្រឹមទៅអាចនឹងចេញឈប់អញថារបស់របស់លោកអញបានបន់ត្រង់ទៅហ្នឹងអាចចោលលុយទៅទេរវត្តអីចឹងណាលុយលុយទៅទេរវត្តមិនលុយទៅទេឡានអញដាក់វត្តលុយទៅហើយបោះបាយចានឆ្នាំមិនបាយចានឆ្នាំអញទៅឆ្នាំវត្តអានេះផតអញញោមឲ្យសុំម្នាក់ទៅថៃធ្វើកត់ស្វាយព្រះពីដើមញោមណាស្រាប់បច្ចេកវិវត្តទៅលពឹសមាត់ឃើញបរោះម្នាក់ណានោះពីដេញនឹងសាលាឈរទៀតប្រូចយើងសាលាឈរទៀតវាយទៀតអញ្ចឹងចេញទៅប្រទេសអីមាត់នេះគេទទួលខ្លួនក្រុមឡានស្មានហ្នឹងប្រហែលចោលទេតម្រងលួចអីគេយកអត់លួចតាមប្រេងស្មានហ្នឹងដល់ចឹងទៅអ្នករកបានពួយមាត់អាយ៉ាតាឯងថាខ្ញុំមកអភិរតាយើងឥឡូវថាតាឯងស្គាល់ខ្ញុំតែពេកហ្នឹងរៀបដូចចឹងខ្ញុំដល់ចឹងទៅចាំមើលឲ្យស្គាល់ស្នាដៃខ្ញុំម្ដងទៅលួចដុតស្រូវតាហ្នឹងចោលហើយអស់លួចដុតអស់7ដងនៅតែក្រុមក្រោមកតាលោកកាប់ជើងគោរបស់អង្គរងនៅតែមិនក្រទៀតអាចទៅធ្វើបក្លានគេអ្នកមានបនជាងខ្លួនវិញតែខ្លួនឯងហ្នឹងគេអត់ក្រទេគេអ្នកមានបនជាងលោកដុតផ្ទះដុតផ្ទះអង្គ7រងទៀតហ្នឹងវាមិនក្រងក្រដុតអស់ធ្វើទៀតអស់ធ្វើទៀតក្រោយទៀតលួចលោកមើលមកគាត់នឹងកលាញ់អីកលាញ់គាត់ធ្វើស្វាយព្រះនៅវត្តអញក៏លោកដុតគាត់នឹងទៀតទៅលួចដុតគាត់ឆេះដល់តែអញ្ចឹងមហាជនវាចូលមកឃើញគាត់ឆេះគឺជុំហ្មងគឺជុំសពស្រីសពដៃខ្លាយគាត់ម្ចាស់គាត់ចូលមកដល់ឈរទាំងដៃសោតឆេះទៅឆេះទៅឆេះតែគាត់លោកទៅថាក្រុមអាចបានបនបនអញ្ចឹងវាឆេះទេឆេះតែគាត់ទេបនឲ្យនៅដដែលហើយចេះហើយអញ្ចឹងមិនបានណែទាំងដៃសោតសบายបានជាខ្ញុំសោតសบายក្រោយពីឆេះអស់ទៅខ្ញុំធ្វើមកតាទៀតបានបនមកតាទៀតបនខ្ញុំបាន2ដងចេះនឹងមកពីអីមកពីគាត់បានឆ្លងចិត្តរួចហើយអញ្ចឹងបានវាថាឆ្លងយល់ណានឹងឆ្លងមួយឆ្លងទី2គេហៅថាធ្វើបនបឋមបឋមរៀបមកពពុទ្ធសំដែងតែបញ្ញាចេះពរិសោកញ្ញាកញ្ញាទេណងតាមហិឆានទៀតកញ្ញាតាប្រខោបញ្ញាសោចយោបើយើងធ្វើបនហើយគាត់បីធ្វើបនលុបឋមញ្ញាឆានទៀតឲ្យត្រេកអរទ្រុតថែមតាមបននឹងទៀតធ្វើទៅពីព្រោះថាបននឹងវានាំមកយើងបានសុខកាយសบายចិត្តពុទ្ធបរិស័ទទាំងឡាយឧបមាថាយើងកសាងហើយយើងមិនបានទៅធ្វើបនបានតែក្នុងឯដល់យើងមកឯនឹងទៀតបានបនបឋមបានផងតាណាអោញញោមនមស្ការបរតនត្រៃបានបនមកសន្ធឹកញញោមថ្វាយផ្កាឈូកបានបនមកសន្ធឹកញោមកណាញញោមបានគោរពគុណក្នុងស្ដាច់ចូលឡាមនីចែកដីបានបនមកសន្ធឹកញញោមមកចូលបច្ច័យបានបនមកសន្ធឹកញញោមស្ដាប់លោកចម្រើនព្រះរតបានបនមកកណោញញោមស្ដាប់ទេសនាបានបនមកសន្ធឹកហើយបានប្រគៀនជាហានលោកស្អែកនេះទៀតអូបនច្រើនណាស់ញោមកណាបានបនច្រើនបន្ថែមហើយបើយើងមិនមកធ្វើអត់បានបនបន្ថែមទៀតទេណាហ៎ហើយហ្នឹងបន្ថែមបននៃទី2នៃទី3គេថាឆ្លងនៅចេតនាគេថាអ្នកធ្វើទៀនណោះឲ្យបានពេញចេតនាទាំង3ញោមណាកុំឲ្យធ្វើទៀនហើយស្ដាយក្រោយព្រោះតែធ្វើទៀនហើយស្ដាយក្រោយកើតជាតិក្រោយមានទ្រពច្រើនប៉ុណ្ណឹងមិនសូវបានប្រើទេច្រើនតែស្លាប់ចោលទ្រពទៅវិញដោយអពតកសិដ្ឋីដាក់ជាងានលោកហើយអង្គុយស្ដាយក្រោយអញ្ចឹងជាតិមុនស្ដាយណាស់អង្គុយយកជាងានមកទៅដាក់ជាងលោកសោះដល់ឲ្យយូរយូរទៅខ្លួនឯងបានទ្រពច្រើនអត់បានប្រើរបស់ល្អគេស្លាប់ចោលទាំងអស់អញ្ចឹងតើចេតនាជ្រះថ្លាទាំង3កាលពីមួយតែពុកពេលវិធានាសុំហៅហៅពេកអ្នកឲ្យទៀតញ៉ាំចិត្តឲ្យជ្រះថ្លាមុនពេលឲ្យមុនពេលយើងកសាងហ្នឹងប្រពួនបងកូនកូនចាស់ប្រៀបតែមានចិត្តជ្រះថ្លាឡើងព្រឹតកសាងតែមកអានឹងពេកអោលើកទី1ប្រសាដល់ឲ្យយើងកំពុងធ្វើគេហៅថាពាក់ទៀតចិត្តតាំងប្រសាទីពេកត្រេកអោជ្រះថ្លាកំពុងធ្វើហ្នឹងអាសាទៀតអ្នកខ្លះមុនជួងសាច់អ្នកខ្លះជួងសិមងអ្នកខ្លះបេតុងអ្នកខ្លះរោអត់ពេកត្រូវអត់ទៅអាជួយញៀមជួយដតជួយឈូកជួយឆាយជួយកាយជួយពងៀបជួយកាប់ជួយកោះសពបែបយ៉ាងហើយនឹងបានបន់មកតាទៀតហើយជ័យខ្លះមកជួយគៀមកាត់ជួយដាំជួយស្រោជួយស្លុកខាំបោកខាំបើខាំពីជើងទាំងចាស់ទាំងខ្ម
ហីកុំមកជួយគ្នាខ្នះខ្នែងពីខ្លែងលើកទុកលើកដាក់លៀងចានលៀងឆ្នាំងលៀងប៉ាត់លៀងពេងចិត្តបន្លាយខ្លាយជួយយំក៏ដែរបាទមុនមកសាទីក្រេកអដល់តែធ្វើរួចស្រាច់បាញ់ហើយគេថាតត់ខ្វះអកុសលហៅហៅគ្រូដល់អ្នកគ្រាមបានចូលអនុគ្រោះលៀងមិនញុំអង្ការយើងកសាងយើងបានទៅដល់រីគេណាអញ្ចឹងហើយអ្នកខ្លះគ្នាអង្គុយស្ដាយអញហើយអញថាចង់ចូលកសាងគេដែរប៉ុន្តែគេមិនបានមករីអញអញ្ចឹងអញគេជិតក្រោយគេបានបនទៅកើតមនុស្សកើតទេវតាអញមើលទៅមិនបានបនគេទេគេកសាងចោលអញបាត់ហើយនិយាយខ្លះថាអើអង្ការគេកសាងគេប្រាប់តែប៉ុន្តែអញវាអត់មានលុយចូលហើយដល់ឥឡូវមានលុយគេកសាងហើយបាត់ទៅហើយអញ្ចឹងស្ដាយឥឡូវហ្នឹងកុំស្ដាយគេអនុគ្រោះឲ្យបើមិនបានចូលពីមុនមកមកចូលថ្ងៃហ្នឹងគេដាក់ក្នុងបជីនឹងមានឈ្មោះថាជាអ្នកចូលដែរបជីសាសនាណាខ្ញុំហ្នឹងបជីទេវតាទទួលស្គាល់ថាយើងហ្នឹងក៏រួមចំណែកចូលដែរហ៎អានេះឆ្លងទី4ឆ្លងមួយដែរហើយឆ្លងមួយទៀតថាញ៉ាំងសាមគ្គីធរញ៉ាំងសាមគ្គីធរឲ្យដោយសារតែសាមគ្គីទេតែបាយបាក់សាមគ្គីចប់ហើយបាយបាក់សាសនាហើយចកេះមកបាច់គេកាច់បាក់ចឹកណែចកេះមកបាច់គេកាច់មិនបាក់ទេបើចកេះមួយគេកាច់បាក់តាចាជារៀមានជំងឺចុកសាពើឈឺជាមរណៈដងហើយស្រែកហៅកូនសង្សារមកជួបជុំគ្នាស្ដាប់ទូលមានតាចាស់យកចកមួយមកឲ្យកូនប្រឡប់កាន់គ្រប់ប្រាំថាឲ្យកាច់ចកនឹងបាក់កំបីខាត់ចកនោះបានបាក់ក៏សូនតាចាស់នឹងក៏យកអាចកមកបាច់ថ្មីហុចគ្នាថ្មីឲ្យទៅកូនថាឲ្យកាច់ឲ្យបាក់សូនទៅមើលរាល់រូបកូនកាច់អត់បាក់អញ្ចឹងសាសនាប្រពុតយើងឃើញណាយើងរួមគ្នាគេអត់មកបំបាយបំបាក់យើងបានទេកសាងកត់កសាងតាកសាងពាកសាងខ្លោងទ្វារតាមដងដងទឹកអីហ្នឹងអានឹងមិនអាចធ្វើតែម្នាក់ឯងកើតឯណាតតែកម្លាំងសាមគ្គីណាយំណាឧបមាធ្វើបំឆ្លងថ្ងៃហ្នឹងមកតែម្នាក់ក៏មិនថាថាធំណាហើយចឹងតតែយើងញ៉ាំងសាមគ្គីមកទាំងអស់គ្នាបានសមាធិសិលជុំគ្នាចឹងដែរមិនមែនតែគេមកមនុស្សឯងទៅប្រែគេមកមនុស្សឯងទៅជឿនពួនទៅទុយមួយទេហើយបើចឹងហើយគេញ៉ាំលំប្រគំម្ចាស់សូមនិមន្តជ្រាបសាធុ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 3ដងទៅចុះព្រោះព្រោះហើយនឹងមានន័យហើយនឹងជ្រាបខ្លាំងណាស់អនុថែប្អូនហើយប៉ាកែបកស្រាយណាស់មិនដឹងថាស្រាវជ្រាវក្នុងកពីណាទេចេញមកអស់ហើយឆ្លងនឹងគឺសរុបទៅមាន16យ៉ាងណោះទី1គឺឆ្លងឲ្យផុតអញទី2គឺបន្ថែមបន់ទី3គឺញាងចេតនាទាំង3ឲ្យកើតទី4អនុគ្រោះសន្តោសប្រោះប្រានប្រោះបណៃដល់អ្នកដែលមិនបានចូលដូចឧទាហរណ៍ដូចជាខ្លងវាជាដើមអាឡូវថ្ងៃនេះបានចូលចំណែកទី5គឺញាងសាមគ្គីធរឲ្យកើតមានជាការប៉ុណ្ណាដូចជាបងនៅតកៅនេះបើសិនមិនមានក៏មិនបានមកដល់នេះសាមគ្គីដូចអាត្មានឹងនៅបៃលិនបើមិនមានក៏មិនដល់នេះណាប្រពន្ធម្ចាស់នៅឯភ្នំពេញហ្នឹងបើមិនមានកម្មវិធីបន់ក៏មិនបានមកដល់ហ្នឹងហ្នឹងហៅថាសាមគ្គីរួមគ្នាញោមហើយញោមនៅភ្នំពេញខាងនោះធ្លាប់ទៅនៅភ្នំពេញឥឡូវមកឃើញនៅស្វាយបកៀបហ្នឹងហៅថាសាមគ្គីប៉ុន្តែមួយទៀតនោះអនុថែលោកថាទី6ឆ្លងនៅលំញោមកណាឆ្ងល់អន្លងអន្លងហ្នឹងមានន័យថាម៉េចអនុថែមើលសុំបកប្រែបញ្ជាក់អត្ថន័យទៀតមកមើលសុំនិមន្តចង់ស្គាល់លងហ្នឹងដើរតាមភ្លឺស្រែទៅឃើញលងអូលងមានន័យថាដៅដៅក្ហមក្ហមហើយចុះបើលងដៅដៅក្ហមក្ហមចាំបាច់ឆ្លងលងហ្នឹងទេបើកន្លែងហ្នឹងឃើញដៅហ្នឹងនោះផែសុំឆ្លើយហើយបើមិនប្រគុណម្ចាស់មិនឆ្លងទេឃើញលងឈានឲ្យចំបន្លោះកដាលហ្នឹងទៅសុំនិមន្តជ្រាបអូមិនជ្រាបទេអនុថែបញ្ជាក់មកនេះខ្ញុំកណាមិនជ្រាបទេអញ្ចឹងចង់ដឹងថាលំនឹងមានប្រមាណលំដែលអនុថែស្គាល់នឹងតាមានប្រមាណចូលរាប់មកមើលសុំឆ្លើយលំដែលអនុថែស្គាល់គេសួរនឹងពិបាកដែរសួរពីលំដែលអាត្មាស្គាល់មានប្រមាណរាប់ម្ដងទេប្រគុណម្ចាស់បើតាមភ្លឺស្រែមាន3មានលំតោតូចហើយនឹងលំល្មមល្មមនិងលំធំអានឹងបើតាមស្គាល់មក
ហើយបើលងផ្សេងពីនឹងទៀតបើនៅខាងព្រីវែងវាមានខ្ញុំកណាឃើញក្នុងស្រុកពីរៀងមានលងរៀងលងអឡងលងតាគៀតហើយបើនៅខាងឯលើខាងកាចេះចិនត្រាញ់មានលងផ្សោតហើយបើនៅខាងត្បូងភ្នំពេញឈៀងត្រឡាច់តិចគេហៅលងលមៀតហើយបើឈៀងទៅជើងគេហៅលងកងានហើយបើមកបាត់ត្បូងគេហៅលងវិលហើយបើទៅជីដាច់គេហៅលងវែងបាទហើយបើទៅខាងស្អាតកោះធំគេហៅលងកសេកអញ្ចឹងលងនឹងឃើញច្រើនដែរហើយបើក្នុងពុទ្ធសាសនាយើងនឹងវាមានលងនឹងហៅថាអោខៈមាន4ដែរគេហៅកាមោខៈ1ពហុខៈ1ទឹកថោខៈ1អបជោខៈ1កាមោខៈលងនឹងគឺប្រែថាដៅចំនួនប្រែថាលងប្រែថាដៅឬក៏ចំនួនឬក៏ប្រែថាលិចលងចំណោខៈអោខៈហ្នឹងអញ្ចឹងវាលងបលិសាទី1កាមោខៈលងកាមអូចេះមិនគាត់ពីប្រាថ្នាទេម្នាក់ប្រាថ្នាតាំងពីកើតប្រាថ្នាតរចូលមកឈូសហើយតែប្រាថ្នានឹងច្រើនពេកអត់ទៅបានឆ្លងរួចទេវាជាប់តែអាប្រាថ្នាហ្នឹងដំបូងតែចង់បានកង់ណាអញបានកង់មួយអស់ចិត្តដល់បានកង់ហើយចង់បានម៉ូតូគឺបានម៉ូតូមួយល្អអាសានយ៉ាននេះហ្នឹងសង្ករេហ្នឹងដល់បានម៉ូតូចង់បានអាថ្មីគេសរោម10សរោមកដណ្ដប់ទៅណាអាដល់បានម៉ូតូហ្នឹងគឺបានឡានមួយល្អចង់មិនចេះចោចង់ចង់តរចូលមកឈូសហ្មងអានេះគេហៅការមោខៈលោកនឹងមិនងាយឆ្លងផុតទេម្នាក់ចង់មានចង់បានចង់ល្អចង់ស្អាតចង់ឯងសត្វកើតមិនងាយឆ្លងផុតតែកើតមកពឹងទេវតាមនុស្សពឹងមនុស្សប្រែពឹងប្រែព្រមពឹងព្រំសត្វទេរឆានអសូរកាយចឹងទៅភពមាន3នឹងខ្ញុំណាស់តាមភពរូបភពអរូបភពងារគុំគៀលស្ដាំដល់សាលាខេត្តឯនោះហើយតម្រូវចេញពីភពទាំងមូលឯណាបានមនុស្សគាត់ទៅគុំប្រចាំចេញពីភពផងវាបបាក់ដែរនឹងមនុស្សយើងវានៅជាប់ជាពាក់អញ្ចឹងបានគេថាបបាក់ឆ្លងហើយលោកទី3គឺលោកទឹកខេកទឹកខេកនឹងឯងវាមិនងាយឆ្លងផុតទេលើលោកទេហ៎លោកនោះទេខ្ញុំត្រូវអញវិញពីដើមគឺគ្រូអញថាចេះហ្នឹងសុភៅអញថាចង់ត្រឹកជួនកាលនិយាយធោះចោះនិយាយធោះឡើងមូដែលឲ្យដាក់គ្នាហ្មងណាសុភៅខ្ញុំថាចេះហ្នឹងគាត់យកថាចោះហើយអ្នកខ្លះយកត្រូវទៅអ្នកខ្លះយកខុសទៅហើយបើយល់ត្រឹកដឹកនាំគេត្រូវទៅបើយល់ខុសដឹកនាំគេខុសតាមទៅព្រះអង្គសម្ដែងនៅក្នុងធម្មកសោថាគុណណាញ់ជាតរមាណាណាំជាមហាកិច្ចទេកងកបោកាណាវងគូរវាហៅកាត់ទឹកបើមេវងដឹកវាហៅត្រូវផ្លូវអាកូនវងវានាំគ្នាហៅតាមទៅវាហៅត្រូវផ្លូវទៅតាមតាមគ្នាដូចតែក្នុងប្រទេសក្នុងសង្គមអញ្ចឹងបើអាចារ្យដឹកនាំគេដើរត្រូវគេដើរត្រូវតាមលន់គេណាហើយដឹកនាំគេខុសខុសលន់អញ្ចឹងមកពិសេសភេទនឹងវាបបាក់ឆ្លងញោមណាហើយដល់ឡើងលំមួយទៀតអវិជ្ជាវាមិនងាយនឹងឆ្លងផុតសោះគេងាយយ៉ាងម៉េចម្នាក់សុទ្ធតែមានកម្មជារបស់ខ្លួននឹងចាក់វាមិនខ្លួនយល់វាមិនដឹងជួនកាលជឿទៅជួនកាលមិនជឿទៅមកពីអវិជ្ជាវាគ្រប់តែ10ជាស្បែកងឹតហើយចឹងមិនងាយឆ្លងផុតទេនេះលំក្នុងសាសនាមាន4នេះហើយខ្ញុំកណារាប់ពីខាងតាមមកនោះតាមស្គាល់មកបើសិនជាលើពីនឹងទៀតអីខុសត្រូវអីប្រគុណម្ចាស់ជួយកែជួយតម្រូវផងសូមនិមន្តទទួលសាធុបដុខោហោសេអនុទេអ្នកបកកែឆ្លោយស្គាល់លងទាំងអស់ញោមលងវែងលងវលស្គាល់រហូតដល់លងទាំង4កាមោខៈពវោខៈទឹកថោខៈអវិជោខៈស្គាល់អស់អនុថែបអូនហ្នឹងអីក៏ចេះអីចេះម្ល៉េះបើចេះអញ្ចឹងខ្ញុំកណាប្រគិនបើអនុថែបួសរហូតកុំសឹកតាមបៃញាតញោមពុទ្ធបរិស័ទហ្នឹងបាននិមន្តសម្ដែងធម៌ជាមួយខ្ញុំកណាទៀតអនុថែបអូនឃើញថាលងទាំង4មិញខ្ញុំកណាមានការចាប់អារម្មណ៍ណាស់បើសិនជាញាតញោមពុទ្ធបរិស័ទមិនបានប្រយ័ត្នប្រយែងទេឆ្លងលងនឹងរួចទេឥឡូវដើមបីឲ្យឆ្លងលងនឹងរួចគេឆ្លងរបៀបម៉េចដែរអនុថែសូមឆ្លើយជម្រាបហើយឆ្លងដោយកំពុងធ្វើប៉ុន្តែធ្វើនឹងធ្វើយ៉ាងម៉េចទៀតអនុថែសូមឆ្លើយហ្នឹងហើយគេធ្វើបន់ឆ្លងគេធ្វើចឹងហ្នឹងញាតញោមពុទ្ធបរិស័ទអាត្មាបានរង្វាន់មួយពិសេសឲ្យញោមណា
ប៉ុន្តែលោកគ្រូផ្ដាំថាត្រូវចេះស្រឡាញ់គ្នាអ្នកបួសអ្នករៀនដូចគ្នាបានអីត្រូវចែកគ្នាឆាន់បានរបស់អីត្រូវចែកម្លែកហើយឥឡូវបើអាត្មានឹងយកតែឯងពេករង្វាន់ហ្នឹងថាដូចជាអាត្មានឹងលោពេកអញ្ចឹងក៏បានរង្វាន់ដល់ហ្នឹងត្រូវតែចែកគ្នាអូខ្ញុំកណាចែករង្វាន់ហ្នឹងប្រគល់ម្ចាស់ដែរហើយអញ្ចឹងតែបានរហូតទាំងអស់គ្នាទៅមកទៅស្មើគ្នាដើម្បីតែខ្ញុំកណាលោកតែឯងហើយអញ្ចឹងហើយសូមឲ្យទេវតារបស់អរិយថែរតាទូសបរមីថែរតាភ្នំបណ្ណំភ្នំសំពៅហ្នឹងជួយថែរតាជួយការពារប្រគល់ម្ចាស់ប្រគល់ត្បូងថ្មបបៃដឹងហ្នឹងពោះឲ្យរហូតក៏មកវិសាក់ឯថោះអញ្ចឹងមិនកុំថាសាធុទៅអញ្ចឹងទៅយើងពោះមករហូតក៏មកវិសាក់ខ្ញុំណាគាត់កំណែងធោះជូននិយាយតាជីវិតតែបរសាទហើយអញ្ចឹងហើយខ្ញុំប្រកាសរណាត្រេកអរណាស់បានប្រគល់ទទួលអញ្ចឹងអារឿងឆ្លងនេះចង់ឲ្យឆ្លងរួចប្រពុតត្រឹងសំដែងវិធីឆ្លងថាអាចែគេថាសទ្ធិយៈតរតិអោខាំងឆ្លងលងនឹងបានដោយសារសទ្ធិហើយអបមាទេណអានវៀងឆ្លងវាវត្តសង្សារមហាធំទេញទៅបានដោយសេចក្តីមិនប្រមាទហើយវិរិយនេះទុកកម្មាជេទេឆ្លងសេចក្តីទុកលំបាកបានក៏លាជាមមិនដឹងថាអត់អង្គច្រកឆ្នាំហ្នឹងតែថាមាត់ចាំមិនមែនកាក៏លាជាមប្រឹងរកបានវាបានឆ្លងផុតទុកអមួយទៀតបញ្ញាយៈបរិសុទ្ធចិត្តទេបើចង់ឲ្យបានខ្លួននឹងស្អាតបរិសុទ្ធចេះដឹងនឹងគេក៏ឆ្លងដោយបញ្ញាក៏លាមានបញ្ញាហើយមើលធម៌អាមិនស្ដាប់ផងបានអីមានបញ្ញាយល់រៀនមិនរៀនធម៌មិនស្ដាប់ផងចប់ឆ្លងអត់រួចអញ្ចឹងក៏លាមានបញ្ញាដែរអាចឆ្លងបានអញ្ចឹងដូចនិយាយពីនិលងមួយម៉ាត់ឆ្លងលងបានដោយសារសទ្ធាអង្គម្ចាស់ព្រះគ្រូបៃតិនសូមពួររហូតសូមនិមន្តជ្រាបតាធុជ្រាបហើយទទួលហើយដឹងហើយឆ្លងលងទាំង4បានដោយសារសទ្ធាសទ្ធាសទ្ធានឹងនេះអាចារ្យបល័យប្រាប់ហើយជួយប្រែអាត្មានឹងបល័យវាមិនសូវឆ្អិនទៅរៀងប្រែតែប្រែទៅវាខ្លាឆៅហើយបល័យឆ្អិននេះប្រគុណម្ចាស់ប្រែទៅវាមិនឆៅទេព្រោះជួសសួរអ្នកអានតែរបស់មិនគាត់ឆ្អិនណាទៅរៀងប្រែហើយចឹងឯងបានតែខ្ញុំកណាមិនទាន់ប្រែទៅឲ្យគ្រូបល័យនឹងប្រែហើយបើគ្រូបល័យមិនប្រែទេខ្ញុំកណាប្រែប្រគិនគាត់មិននៅឆៅក៏មកឆានប្រយ័ត្នហៅពូសទ្ធាសទ្ធានឹងគេប្រែថាជំនឿគេប្រែថាការជឿណាអង្គម្ចាស់សូមជ្រាបសាធុការជឿជំនឿជឿនឹងជឿអញ្ញមហតរិទ្ធមានមហតរិទ្ធបច្ចេកទៅទៀតខ្ញុំឲ្យបកស្រាយបច្ចេកមហតរិទ្ធអាត្មាគំក៏មានមហតរិទ្ធឯងព្រមមានបច្ចេកឲ្យប្រគុនម្ចាស់នឹងខ្លាចទៅមកឥឡូវអត់មានមហតរិទ្ធឯងប្រគុនណាងាកប្រតោចម្លែងប្រតិចតែចឹងឲ្យមហតរិទ្ធចាញ់បដិជាប្រគុនណែជឿកម្មទី2ជឿផលទី3គេជឿថាវិបាករបស់កម្មមនុស្សយើងពិតជាមានផលកម្មឯទី4នឹងគេជឿទៅលើការកាសកម្មរបស់ប្រគុនគេជឿរបៀបម៉េចជឿកម្មនឹងគេជឿអាម៉េចញោមណាស់ណានលុះភ្លើងនៅក្នុងក្រានអត់មានយើងលុះភ្លើងអ្នកដតីក្រៅជំនួសទេអត់មានយើងអ្នកធ្វើបាបព្រះណាទទួលជំនួសអត់មានទេយើងអ្នកលុះភ្លើងគ្មានណាទទួលជំនួសយើងទេគឺយើងអ្នកក្តៅជ័យអ្នកហោបាយណែតាអ្នកចែកទេឯងយល់ណាស់ក៏គ្រូបាយនឹងអ្នកឆាន់មិនមែនជ័យតាអ្នកចែកទេបើអញ្ចឹងណាឆាន់ណងឆែតណាលុះភ្លើងណងក្តៅណាធ្វើណងបានអើធ្វើបនបានបនធ្វើបាបបានបាបថាតើអញជឿទេកម្មផលអីអូតែមិនជឿខុសហើយយល់มันជឿរបៀបម៉េចថាគ្មានម៉េចបច្ចុប្បន្នហ្នឹងបើមិនសម្លឹងមើលអត់ឃើញអត់ជឿមែនកម្មកម្មគេប្រែថាការងារការធ្វើឬអំពើឧបមាថាញាតិញោមទៅស្ទងទៅដកជួររស់អាហ្នឹងហើយកម្មគេហៅថាកសិកម្មឃើញទេការងារហូតដល់តែបានស្រូវបានស្រែបានចម្ការបានផ្លែផ្កាមកអាហ្នឹងគេហៅថាផល
ខ្ញុំទៅដែរហើយគាត់មានកម្មផលអ្ហ្មងត្រឹមតែមានកម្មមានផលហើយអ្នកទៅរកស៊ីចំនួនជួញប្រែលក់ដូរនឹងគេហៅថាកម្មហ្នឹងណាវាតែជាកម្មព្រោះដល់តែបានកម្រៃខ្លាយឈ្មោះមកអានឹងគេហៅថាផលខ្ញុំទៅដែរកម្មផលមានប្រកបអ្នកធ្វើល្អបានផលល្អធ្វើអាក្រក់បានអាក្រក់ឥឡូវក៏ញាតិញោមសាធ្វើអាក្រក់មកលោកកំពុងតែហេតុអ៊ីចឹងទាញក្រុមមួយដើរវាយយេយួរពេញរោងហ្នឹងមកបើមិនចេញទៅគាត់ប៉លីសមកចាប់លៀមឬក៏ប៉លីសមកគាត់ក៏ចាប់វាចាប់ស្វាយនោះលក្ខណៈខ្ញុំគេធ្វើអាក្រក់ឲ្យអាក្រក់ព្រាមចឹងហើយថាគ្មានផលមានការមិនខ្មែរណាញោមណាតោះវាគ្រាន់តែមុននៃនៅក្រៅទេហើយចេះអ្នកធ្វើល្អចេះសុភ័ក្រយេតានេះជួងនេះម្នាក់មកត្រឡប់ម្នាក់មកត្រឡប់អារូបតាទូនបងវាតែសាអូយកូនវាណាវាល្អមែនលោកកោចេះធ្វើបន់យកគាត់ឲ្យផលល្អតែព្រាមពេញហ្នឹងហើយចឹងធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់គេជឿហើយមួយទៀតគេជឿនៅផលគេជឿអីមិនអ្នកអ្នកកំពុងក្រសពថ្ងៃហ្នឹងក៏ដោយក៏ប៉ុន្តែដាំពូជមានទៅអនាគតខ្លាចជាអ្នកមានណាញោមបច្ចុប្បន្នហ្នឹងក៏ដោយអនាគតក្នុងជាតិហ្នឹងក៏ដោយជាតិក្រោយក៏ដោយខ្លាចជាអ្នកមានប៉ុន្តែអ្នកកំពុងមានបានដោយសពថ្ងៃហ្នឹងក៏ដោយអ្នកខ្លាចកំពុងដាំពូជក្រសាលមិនធ្វើទៀនមិនធ្វើបន់មិនធ្វើដល់តែផ្លាប់ចោលទ្រព្យសម្បត្តិទៅទៅកាន់ក្រម្ដងហ្នឹងខ្វះអីញោមហើយអានោះតែថៃមានទ្រព្យសម្បត្តិមកក្រឹកអញមកជឿកម្មអញមកជឿផលអត់ធ្វើបន់អីប្រាប់តែផ្លាប់ទៅកើតសម្បត្តិជាអ្នកដើរសុំទៀនគេណាញោមជាតិមុនជាតិថៃណាជាតិនឹងមកសុំទានគេដើរទៅដល់លាភខ្លួនឯងជាតិមុនណាអាកុំខ្លួនឯងញុំស្វាយអូបោះចោលទៀតឲ្យអ្នកបំរើវាយអូបោះលើកំណត់សម្រាប់ញុំគេណាប្រដៅកូនតាមហ្នឹងថានេះកុំធ្វើមុនកុំធ្វើទៀតណាអញមិនជឿទេពីខុសណាពីត្រូវទេពីជឿរកទីនេះកុំធ្វើពីបំផុតអាកូននឹងវាយឲ្យខ្លួនឯងបោះចោលឲ្យក្រើមមកជាអ្នកសុំណាបានឲ្យទៅហៅមកហើយហើយមូលករៃនឹងមកបានមូលករៃនឹងមកដល់ទៅបានព្រះអង្គសម្ដែងប្រាប់ថាណែថ្ងៃនឹងហើយអានោះសិទ្ធិឪពុកណែឯងណោះព្រោះណែឯងមិនជឿទេណែឯងយកកុមារនឹងទៅលួចទឹកឲ្យស្អាតទៅទៅចុកដែរឆ្អែតទេកុមារនឹងគប់កំណប់ទុក5កន្លែងបើណែចង់ដឹងនឹងឃើញឥឡូវញូងោយកទៅលួចទឹកឲ្យស្អាតទៅចុកបាយទៅគេទៅមានកម្លាំងដល់ចង្អុលគក់បានកំណប់5កន្លែងមែនអ្នកដែលមិនជឿញោមរាប់រយរាប់ពាន់គូសាគេស្អើមកមើលហ្មងគេថាយីអស្ចារ្យម្ល៉េះលោកពុទ្ធសាសនាគេជឿគេស្ដាប់ផងគេរំចាំឲ្យបានច្រើនអានព្រះអង្គសម្ដែងធម៌បានគេមកជុំគ្នាព្រះអង្គក៏សម្ដែងធម៌ក្នុងការមកថាពុតតាមតិតនៈមតិទេជាលោកហានិទេអត្តាហេអត្តនោណតិកតោពុតតាកតោតនន្តិថាជួយពៀវទៅគន្ទិញហួងហែងទ្រាស់លួងហែងហ្នឹងមិនអាចការពៀវគុំក្រងបានហ្មងញោមគាត់ណាត្រូវស្លាប់ចោលទៅទៅទេអត់មានបានយកអីទៅមកកាក់មកទេពុទ្ធបរិស័ទអាឡកោជាទីឆ្លាញ់មុខមាត់ភ្នែកជាជាមកដែលយើងអំឆ្លាញ់ណាស់ឆ្លោះកញ្ចក់លៀបក្រែមកលៀបលឹងញ៉ែលឹងញ៉ែកោះនឹងលៀបឆ្នាំហើយឡាយទាំងប្រមាណដងទីបំផុតបានដៃអាចារ្យលុកលេងលាន់ឆាវចេះមុនគេអត់ដល់ហ្នឹងហើយចំណាយតាច់ទៅឯងឆ្លាញ់ណាស់លៀបញ៉ែលៀបញ៉ែទីបំផុតអាចារ្យលុកចុះចុះឡើងទៅបានមកកញ្ចក់ខ្ញុំគាត់ណាទីបំផុតក៏មិនដកកប់ចំកញ្ចក់ក៏មិនកប់ដកទីបំផុតក៏មិនដកកប់ចំកញ្ចក់ក៏មិនមកកញ្ចក់ក្នុងមួយអត់មានយកអីទៅបានតោះដល់អញ្ចឹងមហាជនតែគេមិនជឿតែគេមិនទាន់ជ្រះខ្លាពេលនឹងគេនាំគ្នាជ្រះខ្លាគេនាំគ្នាជឿប៉ុន្តែមានពូមកក្រុមទៀតហោះមិនតែអញជឿតែក៏កប់ទុកជឿខ្លាំងដល់ជីវអញមកកាជាសត្វសឹងដោធ្វើមកជឿមកខ្លួនកាជាមនុស្សវាអាស្រ័យបងហើយដល់តែអត់បងនឹងការទៅកន្លងក្នុងពីមានកាលៈទីពលីកាទៅជាកន្លងកាយនឹងដេកជាមួយកំណប់ព្រោះក្នុងថ្ងៃមួយមានជឿបាក់ដីចូលទៅលេស្លាប់មកតាទៀតញោមមកអត់បានមកមនុស្សគេត្រប់បាក់ចូលទៅលេអត់ទៅសេដ្ឋីមួយទៀតអត់កប់ទុកកាបាក់ទៅលុកាពីពោះខ្លាំងដែលខ្លាំងលើកំណប់ក្របនឹងនៅទាំងនោះរកទីបានបាននៅនឹងគេឃើញពោះខ្លាំងនឹងមិនព្រមទៅណាគេឆ្ងល់គេទៅស៊ូព្រះអងហើយព្រះអង្គចេះខ្លាំងមួយនឹងមិនព្រមទៅណានឹងគេនឹងមានរឿងអីព្រះអង្គបានព្រះអង្គថាលោកសេដ្ឋីសេដ្ឋីជាមុនគាត់ក៏កំណប់ទៅនោះគាត់ថាទៅពោះខ្លាំងហើយគេមិនគាត់ជឿទេព្រមគាត់ឃើញពោះខ្លាំងប្រហែលថ្ងៃក្រោយខ្លាំងងាប់
ពីទឹកកាប់ដបងនឹងមើលញោមហើយនៅប្រមាណពេះប្រមាណពីងសិទ្ធិមាសពេកគាត់ដល់ចឹងហើយពីធ្វើបន់ទៅទិសឲ្យខ្លាំងនេះគេជ្រះខ្លាអ្នកណាមិនជឿពីជ្រះខ្លាក៏គិតក៏គិតមករមងក៏គុំធ្វើបន់ញោមណាអមើលឃើញណាដល់ជាសត្វពីព្រោះថាយើងមិនបានជឿកម្មផលអញ្ចឹងគេជឿចឹងឯងអោះសេដ្ឋីមួយទៀតបដៅកូនណាកុំធ្វើបន់កុំធ្វើទៀនមិនតែប៉ុណ្ណឹងទេគាត់អត់ដែរជ្រះខ្លាមិនដែរស្ដាប់ធម៌មិនដែរធ្វើបន់មិនដែរធ្វើទៀនហើយមិនតែប៉ុណ្ណោះទៀតតោះញោមឲ្យមានជាបតិចផ្ដាសាដល់លោកទៀតអើលោកពិខុសសងអីលោកអីកូនគាត់ជាសេដ្ឋីហើយគាត់នឹងដឹងជាតែសត្វឆ្កែនឹងវាដឹងជាតិគេមកប្រាប់កូនថាអញឪពុកឯងនឹងអញមកនិយាយជាតែបងបងបងដាក់អាកូនណាកូនវាយអាឆ្កែនឹងយំទៅទៀតរាល់ថ្ងៃហើយខ្ញុំព្រមទៅណាអាឆ្កែនឹងថៃវាជាតែមកបងតាប៉ិនមកប្រាប់ថាអញឪពុកឯងដល់ឡពេលវានៅធ្វើរឹកដោចតែថៃចឹងថ្ងៃមួយប្រពន្ធយើងទៅបាត់បាទតែមកមើលអូសាមណៈនេះអត់បាននេះមនុស្សជ្រប់អញមកដល់យកទ្រព្យកូនអញទៅកាត់ផ្លូវកំមកចូលទៅដល់ឈរពាំងផ្លូវព្រោះព្រះហ្មងព្រោះជេរបងបងចោលមុខថាណែលោកតថៃពីជាតិមុនជាតថាគតខ្លាំងហ្នឹងហើយបានកើតមកជាឆ្កែនោះហើយឥឡូវមកជាតថាគតទៀតទៅកាត់អាវិជ័យលឺដល់បាត់នេះញាក់រួមព្រឹកអើមែនអញជាតិមុនជាមនុស្សហ្នឹងតើរឿងអីក៏អញមកកើតជាឆ្កែអូអត់បានដាក់ធោះអត់លះខ្លាជាព្រះឥឡូវជើងបួនកតុយមួយមែនទៀតខ្លួនរបស់ខ្ញុំខ្លោកកបកាជាតិលះកតុយគេចេញពីប្រអប់មកខ្មាស់គេណាអញសេដ្ឋីជាតិមុនជាមនុស្សឥឡូវមកកើតជាឆ្កែខ្ញុំថាណានឹងហើយព្រោះតែមិនជឿអញ្ចឹងបានគេជឿកម្មជឿផលអ្នកនងអ្នកណាមិនជឿគេជឿណាញោមសម័យជំនាន់ដាច់កសងករៀបជួនណាត់នោះមានលោកមកអងនោះយើងប្រកួតទៅឲ្យកូនសិស្សដាក់ជើងកសកប់លុយទុកឲ្យលោកអាកប់លុយទុកនឹងជើងកសនោះមិនមានជឿដាក់តំណាប់ឲ្យចិត្តដាក់ដូចជើងកសវិញស្រាប់តែដល់លោកប្រកួតបាត់ទៅកូនសិស្សវានឹកឃើញអើលោកគ្រូប្រើអញឲ្យកប់លុយលុយទៅណារាល់ជិះនាំប្រពន្ធទៅមើលស្រាប់មកឃើញពីអត់ដល់កាយជើងកសក៏តែកាយមើលទៅគាត់ដាក់ជើងនៅវិញញោមឲ្យតែឃើញលុយនៅទាំងអស់មានជីងចក់មួយនៅលើអីរឿងវាអស់ចាម្ល៉េះកាលពីអញតាវាអត់មានបហោរត់អីក៏សម្ដេចក៏សងរៀបជួនណាសម្ដេចក៏សងរៀបលោកបាត់ថាមកជួយលោកគ្រូទទួលថាណាណែឲ្យតបថាអើលោកគ្រូម្ចាស់នេះអើហ្នឹងមានអីទេមានម្ចាស់វានឹងឯងណែខ្លាចអារម្មណ៍វាជាប់ពីពាក្យអញ្ចឹងបានគេធ្វើបន់ឆ្លងហ្នឹងម្យ៉ាងគេជឿកម្មអញ្ចឹងដែរនៅតែគាត់អញសាលាអញខ្លងទ្វារអញគេលោកកាលាជីងចក់នៅនោះទៅញោមអ្នកដឹងអញ្ចឹងពីប្រមូលទៅសង់ទៅកាទេគ្មានណាចាំស្ទះហើយធ្វើមិនមួយរបលមែនក៏របលគាត់ទៅគ្លឹកតាមមួយខែមាន4ដងឯងនៅស្ទះនៅតាមទីតូចទល់ប្រកណ្ណឹងហើយឈ្នះអត់តបានក៏គ្លឹកដល់ថ្ងៃឆ្លាប់ក៏ប្រកែកជាមួយយមបាលអីហើយខ្ញុំមិនតាន់ស្លាប់ទេអត់មានណាចាំស្ទះតែរងជាប់ពីពាក់ជាមួយស្ទះនោះស្លាប់នោះកាលាជីងចក់នៅជាស្ទះនោះអត់ទៅណាវិញអត់តែសាមីខោបានជាពោថ្មីមួយមានប្រាទេមានប្រានេះស្ដាយជាពោខ្លាចជាចាស់ប្រាប់ស្លាប់ទូទៅទៅការវិច័យប្រមោទទៅនឹងជាពោនោះទៅយកឃើញដែរហើយចឹងហ៎អញ្ចឹងនិយាយតាអញ្ចឹងណាចាំពេញមកក៏ស្រក់ស្លាតមាខោអាវជូសនេះការពិតមានណាមើលបន្លែផ្លែចម្ការអើមកវិញរវល់មែនក៏រវល់ណាស់ទាំងម៉េចពេលស្លាប់ទៅក៏មកជាប់ជំពាក់ប្រយ័ត្នទៅស្លាប់ព្រោះទាំងទៅនឹងបន្លែហ្នឹងតែដូចជាស្ដាច់ហ្មងរៀបស្លាប់ទៅស្ដាយអង្គើយីអញមិនទាន់បានកាប់អង្គើស្វាយព្រះក៏ស្ដាយអង្គើស្លាប់ព្រោះទៅការនឹងទៅនឹងដើមអង្គើយល់ទេណាហើយចឹងបានជាគេឆ្លងហ្នឹងហើយគាត់ពីអញបានគឺវាមានរឿងជំនឿខ្លះតាមបានចឹងគេជឿកម្មជឿផលជឿបាបរបស់កម្មព្រោះគេជឿទៅលើការត្រាស់ដឹងរបស់ព្រះពុទ្ធព្រះអង្គពិតជាត្រាស់ដឹងមែនហើយចឹងទៅបានគេគោរពបូជាគំតាបានព្រះត្រាស់ដឹងហ្នឹងក៏បីយើងមិនដឹងគុណពុកនិងគុណម៉ែទេកັບកាចាក់គ្នាលោឆោះឡំហ្នឹងរឹកដល់បានរឹកទៅរូបវល់វល់ហើយចឹងគេជឿទៅលើការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធនឹងឲ្យសទ្ធាគេព្រះថាការជឿចឹង
មើលទៅសូរិយាដោះដងគុតអាលុតក៏សោសែងពីផែនផោសធាទៅហើយសារិកាចូលដេកសេចូលទៅនំខ្មុំក៏ចូលបកើយេតាតំណងជាចកជើងពីខោសំយើងក៏បានជាចកជាកែចកជាគុំហើយបើអ្នកអង្គចង់រំវងបានជាកំពុងតែស្រឿជាកែហើយមិនសិនផងក៏ចិត្តប្រឆាំងយើងហ្នឹងក៏វាគួរតែប្រឈប់ហើយបើប្រគុំម្ចាស់នៅទៅសួរក៏លយកខ្លាចក្រែងយកអ្នកយ៉ាងកាញ់ទៅដល់សូមនិមន្តជ្រាបសាធុសាធុជ្រាបហើយអនុថែបកែអីក៏បកែមិនរោរោអត់ណាស់ទៅដែរខ្លាចតែដាច់ទៅហើយវិវរទៀតបានមកត្មងនោះថាសំតែមកសំនួរទៀតនេះសំនួរហ្នឹងអនុថែប្រងព្រៀបរៀបចំខ្លួនទទួលហើយតែឆ្លើយមិនរួចទៅពេញវិញអត់ឲ្យជីងឡានឲ្យជីកង់អនុថែមានលក្ខខណ្ឌមួយសំនួរអនុថែនោះបានបកស្រាយមកឃើញថាត្រូវអស់ហើយសភាមានប្រមាណយ៉ាងត្រូវហើយធម្មតាមនុស្សកើតមកមានអំណាចខុសខុសគ្នាហើយសទ្ធាហ្នឹងក៏ប្រហែលជាមានអំណាចដែរខ្ញុំមិនណាឆ្ងល់សទ្ធាហ្នឹងតើមានអំណាចប្រមាណយ៉ាងអ្វីខ្លះនោះថែសូមឆ្លើយមានអំណាច6យ៉ាងយ៉ាងនេះខ្លះយ៉ាងនោះខ្លះសូមនិមន្តជ្រាបពីយ៉ាងនេះនឹងយ៉ាងម៉េចយ៉ាងនោះនឹងយ៉ាងម៉េចសូមនិមន្តឆ្លើយទៅ2 3 4 5 6អំណាចសទ្ធា6យ៉ាងហ្នឹងសូមនិមន្តអូរាប់មែនញោម1 2 3 4 5 6ឲ្យរាប់រាប់មែនឯលោកថែបកែរាប់អត់មានខុសទេចង់ដឹង6យ៉ាងនោះអ្វីខ្លះ1អ្វី2អ្វី3អ្វីរហូតដល់6ហ្នឹងតើជាអ្វីសូមនិមន្តបកស្រាយបកប៉ិតប្រគុណបានព្រៃចំណើសម្ដីសម្ដីល្អស័កសួរធោះកណ្ដាយ៉ាងល្អិតសួរតាំងពីព្រឹកសួរតលងឹតសួរមិនចេះគិតសួរតលភ្លឺទៅឥឡូវសួរហើយដាក់លក្ខខណ្ឌទៀតញោមឲ្យជួយអាត្មាថាបើឆ្លើយមិនត្រូវត្រឡប់ទៅវិញមិនឲ្យជីឡានទៅទៀតឲ្យជីកោះហើយតាំងពីកើតពោះម៉ែពោះឪមកទល់ហើយបើយើងជីកង់វាវិលអត់ហើយហើយយើងខ្ញុំកណាសុំមកជីកង់ហើយសុំជីកែបហើយបើប្រពន្ធម្ចាស់ជីកជីមកជីចុះកង់ទៅនោះដល់កែបចេញទៅហើយយើងខ្ញុំកណានឹងឆ្លើយប្រទេសអំណាចសធានឹងឯងវាមាន6យ៉ាងទី1គេហៅថាសធាកាលៈសធានឹងជាគ្រឿងចម្បាំងទី2សធាសណៃហៈសធានឹងជាជាប់កាលទី3សធាធៈអ្នកសធានឹងជាជាប់ទី4សធាពីជាសធានឹងជាពូជឯទី5គេហៅថាសខន្ធិយៈសធានឹងជាធំឯមួយទៀតគេហៅថាសធានឹងឯងសធានាវីសធាជាគ្រឿងចម្លងទី6ខ្ញុំណាឥឡូវចាំមើលបកស្រាយតែងតែប្រកេនដើម្បីឆ្លងលោកកលបាត់ឬសធាកៅស៊ូមកឆ្លងទេអាមិនសធាកនដែរអាមិនសធាកៅស៊ូញោមស្គាល់តាមដែរទេអាដែរមកបែបនោះវាលៀនក្បាលចេញមកឲ្យតែពីលុបដៃទៅវាលឹកចូលទៅវិញអាសធាបែបហ្នឹងក៏ឆ្លងអត់រួចដែរអញផងធ្វើដែរវត្តហ្នឹងអញផងចូលកសាងដែរប៉ុន្តែដល់តែគេមានមុខមានមាត់គេអ្នកមានគេចេញធ្វើអញមិនបាច់ទេដកខ្លួនទៅធ្វើវត្តផ្សេងនេះកុំឲ្យតែអញលុកលុយគេណាអានឹងសធាកនដើមឆ្លងមួយទេបើអើមិនធ្វើទេឲ្យវាធ្វើចុះណែអានឹងក៏ឆ្លងមួយបងប្អូនកូនចៅខ្លះធ្វើបងនឹងម៉ែឲ្យប្រពន្ធក្រែកក្តីឯងនៅឲ្យស្ងៀមកុំមកចាំស្ដាប់មើលគេបើថ្លៃមេក្រោគេចាញ់ឲ្យយើងនៅឲ្យស្ងៀមចាំថ្លៃរោងអើបើថ្លៃរោងឯអាប្អូនគេចាញ់ឲ្យនៅឲ្យស្ងៀមចាំថ្លៃមហូបហើយបើអាមហូបនឹងប្អូនគេចាញ់ឲ្យនៅឲ្យស្ងៀមចាំអាខ្វះប្រមាណចាំយើងផងចេញដែរប៉ុន្តែដល់លមានគេផងចេញនេះលឹកទៅវិញអាចេះមកវត្តឃើញអាខ្វះអីយោឧបមាថាខ្វះប្រគុណឬខ្វះម៉ាស៊ីនភ្លើងអីផងដាក់ម៉ាស៊ីនភ្លើងស្រាប់ឯនោះលឹកថាដើមខ្លួនទៅហើយបើចាំអញមិនបាច់ចេញលុយកោសាំងទេឲ្យគេដាក់អានេះសធាសធាលឹកទៅកោណាខ្ញុំណាហើយចឹងតើយើងនឹងកុំយកសធានឹងអា
សាធាមួយទៀតសាធាកៅស៊ូអាសាធាកៅស៊ូនេះគេទៀងមកវាយឺតទៅគាត់ហាកកាំងនេះមកតែឯងសំដំងទៅរៀងមានមុខមានមាត់ទៀតគេអាមើលពួកមើលនេះយ៉ាបងខ្ញុំដៃបងអញតែចូលតែ5000នេះមិនស្គាល់អានោះវាថាបណ្ដាចំណោមថាអញមិនមើលមិនចឹងដាក់មិនមើលតាមនេះមកថាអញនឹងកំណាញ់មកជើងកាលក៏កាន់នេះនោះអាតែឯងនិយាយបនបាយជាងគេមានមុខមានមាត់ឯងធ្វើការពុកពុកដាក់50000មកអើកុំឲ្យខ្មាស់គេកុំឲ្យគេថាអត់ណា50000ក៏5000តែចឹងដាក់ហើយមិនខ្ញុំដៃឯងថាចូលតែ20000ទេបានតែប៉ុន្តែវាថាអញបណ្ដាចំណោមចឹងទៅវាមិនថាចឹងបើមិនចូលតាមនេះខ្លាចអត់មកចាស់ចឹងគេដាក់50000បាត់ដាក់ហើយអង្គុយស្ដាយណែអានឹងសធាកៅស៊ូយឺតតាមគេទៀងបងប្អូនអើមកធ្វើបន់ជើងម៉ែម្ដងឯងបងគេចេញច្រើនទៀតហ៎ដាក់20000មកហើយពី7ដល់ដល់20000មក20 20ចាយគេទៀងហើយបើគេមិនទៀងអត់ដែរគេថាប្រហែលប៉ុណ្ណឹងខ្ញុំណាហើយចឹងសធាហ្នឹងក៏ឆ្លងរួចដែរខ្ញុំហើយចឹងកុំឲ្យសធាមួយទៀតណាអាសធាកូនដើមនឹងជាកៅស៊ូមានមួយទៀតចេះជាព្រះអាវត្តស្វាយសធាមកមកបងប្អូនណាចូលដាក់ប្រូក្រាមឲ្យ1000ហ្នឹងចែកឲ្យគ្រប់ជ្រុងចែកចែកទៅដល់លោកគេចូលបានច្រើនគ្នាពេកមករួចខ្លួនខ្លាចព្រះហ្នឹងសងលុយទៀតណាដើរតាមសុបាយហេឯងគិតទៅច្រឡក់ឆ្លាតដែរឯងមានបញ្ញាដែរកោសនាតែមកប្រាំរួចខ្លួនបានគឺបាច់ចូលឲ្យមរៀបទៅអ្នកបានធៀបអូអត់បានដឹងកូនចាញ់គេបាទវាដាក់យកបងនោះឯងអត់គិតទេជាតិប្រយគេកើតឡើងគេមានជាងឯងឯងអន់ជាងគេអត់គិតទេណាញោមគិតទេហើយធ្វើបងចែកទៅប្រមូលគេពេកអត់គិតជាងខ្លួនឯងកើតឡើងសបោទញាទេញោមឲ្យសបោណាញាតថ្ងៃអាទិត្យបងនេះអត់ទៅមានគេប្រមាណនេះញោមសបោទញាថតណាអានឹងមកពីអីចូលចិត្តណាធ្វើបងហៅទញាហើយម្នាក់ទៀតនោះអាងតែមានលុយមិនបាច់ហៅទៀតអត់ធ្វើអីធ្វើដាច់មុខតែឯងបាច់ប្រាក់គេអានឹងដល់ឱកាសឡើងមានទ្រព្យសម្បត្តិប៉ុន្តែវាខកកូនវាខកញាតតែខាងលិចគេមិនត្រូវជាមួយទៅខាងកើតគេមិនត្រូវជាមួយអាគាត់បងអាគាត់ប្អូនអាគាត់ទាំងកូននោះវាខ្សត់ក្រហោតែមកក្របគ្មានទៀតណាអានឹងមកពីឯងនឹងមិនហៅគេសោះបានគេធ្វើបន់ដាក់ប្រូក្រាមសបផ្សាយចែកគេឲ្យដឹងផងចឹងបំពេញសិទ្ធិខ្ញុំណាកុំឲ្យថាហាទៅបន់ជើងម៉ែមកចែកនោះខ្វះប្រមាណទៅឲ្យខ្ញុំអ្នកមកគ្រប់ដល់គេចែកយល់ទៅគេគ្រប់បាត់ឲ្យឯងមិនបាច់គ្រប់ទេកុំឲ្យចឹងឲ្យថោះហើយបើគេចែកគ្រប់គ្រប់អានឹងយើងនឹងធ្វើឲ្យផ្សេងទៀតទៅខ្ញុំណាហើយសិទ្ធិមានណាទាំង6ហ្នឹងទី1សិទ្ធិកាលៈសិទ្ធិជាគ្រឿងចម្បាំងចម្បាំងអីម៉េចអូញោមឯងបើកុំតែមានសិទ្ធិជួយចម្បាំងស្មានមករួចនិយាយតាចំណាស់ប៉ុណ្ណឹងហ្នឹងស្មានហ្នឹងអង្គុយឲ្យចាំពិបាកជើងមើលទូរទស្សន៍ហ្នឹងស្រួលសញ្ញាឲ្យចាំទេណោះប៉ុន្តែដោយសារតែមានសិទ្ធិនឹងជាគ្រឿងចម្បាំងនេះចម្បាំងជាមួយចិត្តកំណាញ់ថាបងធ្វើបងចិត្តថាណែកុំធ្វើណា100រៀលមកកាស់មកពេលនីរោបាននេះកុំលក់កុំតោប៉ះបលែងសំងំបានមកមើលវាធ្វើបងនេះខ្វាក់ខ្វាក់អស់ហើយបានសធានវាថាណែនៅប្រហែលឆ្នាំទៀតងាប់បាត់ហើយប្រយ័ត្នគេអាយុដំណាលឯងគេស្លាប់ទៅចុងអស់ហើយឃើញអីថ្ងៃណាមួយឯងស្លាប់ទៅបានអីសង្ឃឹមអើមែនបីអញគួរធ្វើបន់ហេគួរទីជួយបានគំធ្វើច្រើនតែអស់លុយសធានថាណែគិតផងអាពុកណាយនេះគាត់អ្នកមានគុណណាគាត់នឹងងូតទឹកឲ្យយើងមួយថ្ងៃដឹងប្រហែលដងទេហើយដកអាឲ្យយើងមួយថ្ងៃដឹងប្រហែលដងទេតែមកយើងចេះងូតទឹកខ្លួនឯងមិនដឹងគាត់បោកខោអាឲ្យយើងដកអាឲ្យយើងប្រហែលដងទេហើយយើងធ្វើឲ្យជូនគាត់ឲ្យនៅជាពាក់ខ្លួនគាត់ណាហើយចឹងជាពាក់ខ្លាំងណាហើយចឹងគួរតែចំណាយធ្វើគាត់ឲ្យណែឲ្យវាដល់ជាខ្លួនព្រឹកអើមែនវិញឯងនេះក៏បានមានមុខមាត់រស់រៀននៃជីវិតប៉ុណ្ណឹងដែរដោយសារម៉ែអ្នកបង្កើតម៉ែអ្នកអញ្ចឹងដែរហើយចឹងហ៊ានចំណាយធ្វើបន់យើងម្នាក់ដោយសារសទ្ធាជួយច្បាស់សទ្ធាទី2គេឲ្យឈ្មោះហៅថាសទ្ធាសណៃហាក់សទ្ធាជាជួរអាកាសបាត់ចិត្តតែដល់ស្រុកគេស្រុកឯងអាត្មាលឺដំណឹងមិនស្វែងគេអោទាញអើណាកុំតែជឿសាសនាពុទ្ធសាសនានោះគ្មានចម្រើនទេនាំឲ្យប្រទេសជាតិក្រនាំឲ្យមនុស្សយើងនឹងខ្ជិលអូមកជឿសាសនាខ្ញុំនេះឬក៏រឿងនេះជំនាន់បានព្រះជួយញោមមកឃោសនាខុសទាំងអស់
តាមពិតអ្នកក្រមកពីមិនធ្វើតាមព្រះព្រះថាឲ្យតែឯងខំរស់ស៊ីខំថែរកតាមខំការពារទ្រព្យសម្បត្តិខំប្រឹងព្យាយាមឯងនឹងប្រឹងព្យាយាមប្រឹងតាមតែគប់ប្រព្រឹត្តនៅលបែងព្រះតាបាននិយាយហັນថាញោមគាត់ណាអោហើយចឹងនាំជាតំណោះនាំឲ្យសព8យ៉ាងហើយចឹងពុទ្ធបរិស័ទគេឃោសនាបខកំឲ្យយើងជឿចឹងទៅបានសធានឹងវាបាត់ចិត្តឲ្យជាប់ឆាណែលលោកឲ្យខ្ញុំនឹងជឿពុទ្ធសាសនាតាំងពីដូនពីតាខ្ញុំមកខែចូលឆ្នាំខែភ្ជុំបិណ្ឌពីមកធ្វើបុណ្យភ្ជុំឆ្នាំភ្ជុំកឋិនអីសុបាយព្រឹកព្រេងអស់យ៉ាងណាគេមិនមែនគេមិនមែននេះទេគេមកជួបជុំបងប្អូនកូនចៅគេសុបាយណាហើយអ្នកខ្លះទៅចូលសាសនាណែនោះត្រឡប់មកវិញគេលែងស្ដីរកឯងងាប់ទៅគ្មានណាមកចិត្តអីចឹងណាភ័ព្វខ្លួនហើយណែមិនមកទីខ្ញុំទេខ្ញុំជឿយកលុយណែឯងទៅកាន់សាសនាណែឯងយកលុយណែឯងប៉ុណ្េះមើលប៉ុណ្ណោះពាន់ទីបំផុតខ្ញុំចាយលុយណែឯងមកខ្ញុំទៅកាត់លុយទៅកាត់ខែរាប់លានសែនឆ្នាំនោះខ្ញុំមិនសុខចិត្តទេចាំឯងខ្ញុំជឿសាសនាពុទ្ធជាប់ទោះបីនៅចងាយមេឃដីត្រូវសមុទ្រក៏សុខចិត្តកាន់សាសនាពុទ្ធមកធ្វើដែរនឹងអំណាចសទ្ធាហៅថាសទ្ធាសណៃហិបាត់ចិត្តជាប់នឹងពុទ្ធសាសនាសទ្ធាមួយទៀតគេហៅថាសទ្ធាធនៈមានទ្រព្យសម្បត្តិតបថ្ងៃហ្នឹងអាស្រ័យពីមានសទ្ធាជាទ្រព្យមានសទ្ធាធ្វើបុណ្យជាមុនមកចុងពេលទៅកាត់ទីគោប្របីត្រៃតែឆ្កែឆ្មាអស់ហើយដល់តាមមានសទ្ធាជាពូនទីខ្ញុំណាហើយសទ្ធាមួយទៀតថាសទ្ធាសន្តិយៈសទ្ធាជាធំបើកុំតែមានសទ្ធាជាធំមិនមកទេយកឡានដឹកក៏មិនមកដែរហើយដល់តែមានសទ្ធាជាធំហើយមិនបានឡើងជីកតាមកទៀតនិយាយតាខ្លះដល់សារអីជាណាក៏ប៉ណ្ណឹងតស៊ូមកដល់សារសទ្ធាជាធំអូទាញឲ្យមកបានអង្គុយទៅលោកទេពពីមកនោះស្ងល់ទៀតលោកគ្រូខាងណៃនោះសួរគេសួរផងចុះគេអានចុះគេចុះគុំគេមកគេចុះទៅផ្ទះថ្ងៃហ្នឹងណាតែបើគុំតែអញមានសទ្ធានឹងទីនោះគេអញមិនដឹងអង្គុយស្ដាប់ឯងខ្ញុំគេទៅផ្ទះបានដល់សារសទ្ធានឹងមានដែនឆ្លៅចុះហ្នឹងគេដែរហើយដល់អញ្ចឹងទៅសទ្ធាមួយទៅសទ្ធានីវីបានមានសទ្ធាទៅចំណងទ្រព្យយើងទៅបានញោមឲ្យពេលស្លាប់ទៅជូនទ្រព្យទៅជាមួយទៅទាំងទីវិជាយកទៅអត់រួចទៅទាំងមេទៅទាំងកន្លែងបូជាទៅទាំងកន្លែងទីកញ្ចក់យ៉ាងច្រើនអាចារ្យប្រុសប្រមោលមកវិញឲ្យកូនចៅទាំងអស់ណាអញ្ចឹងយកទ្រព្យទៅជាមួយអត់បាននេះបានយើងចំណងទ្រព្យទៅឲ្យហើយគឺធ្វើបន់ណាញោមណាគ្នាទ្រព្យទៅមុនណានាំទៅយកបាសក់ក្រោយទៅធ្វើបន់នេះនឹងវាមានខុសចាំណោះចាំញោមគេណាហើយយើងចាំតែគេធ្វើផ្ទះគេធ្វើវិណាសតបែបយ៉ាងជាងតែគេធ្វើចាំយើងនឹងឯងយើងស្លាប់នេះទៅតែការកលែងនឹងឯងជាងចំណងទ្រព្យយើងទៅឯណាហើយមកបែបទៀតហ្នឹងញោមមកទ្រព្យសម្បត្តិយើងហ្នឹងពេលស្លាប់ទៅយើងធ្វើបន់ទុកចឹងប្រហែលគ្នាចូលធនាគារព្រះទេពីព្រោះធនាគារគេបច្ចុប្បន្នហ្នឹងយើងស្លាប់ទៅមកការជីវិតគេនឹងឲ្យបាត់ហើយខុសប្រយ៉ាងដៃគ្នាគេអត់ទទួលស្គាល់ហើយបើធនាគារព្រះយើងខ្ញាល់ចឹងទៅយើងការជីវិតក្រោយគេកំណត់មកឲ្យយើងទទួលយកទ្រព្យសម្បត្តិនឹងវិញអត់បាត់អត់បង់ទេនឹងអាជីវៈប៉ុណ្ណឹងឯងប្រពន្ធម្ចាស់បើកឲ្យសួរមកតរៃប៉ណ្ណាសួរហើយឆ្លើយខ្លួនបងវិញផងខ្ញុំគណៈគិតថាសុំបច្ចុប្បន្នហើយក៏គ្រូប៉ៃលិនសុំនិមន្តជ្រាបសាធុជ្រាបហើយអនុថែបកែអើយបកែប៉ុន្តែសុំតែមួយទៀតទេអនុថែមួយហ្នឹងមិនសួរទេប៉ណ្ណាសុំឲ្យលើកពីអានសំកាលណាបើធ្វើស្រែចង់បានស្រូវធ្វើចំការចង់បានផលហើយបើជួញចង់ចំណេញហើយចុះបើធ្វើបន់វិញអញ្ចឹងតើបានអីដែរអានិសង្ឃនឹងយ៉ាងណាទៅដែរបើមិនសួរពីអានិសង្ឃដូចជាមិនសមមកញោមខំស្កាត់ពីនាយធ្លាក់ម្ដងអាយពីសហរដ្ឋអាមេរិកមកដល់ស្វាយបកៀបជាស្រុកកំណើតកើតជាកន្លែងកប់តោងសក់នៅកន្លែងនេះបានជាអ្នកស្រុកមកធ្វើកសាងសំណង់ព្រមព្រៀងតាំងពីសាលាបាលីកត់ថ្មីព្រះវិហារខ្លងពីបន្ទីចូលកច្ចៃផ្លូវថ្នល់សាលារៀនសពបែបយ៉ាងនិកថាស្រុកកំណើតជាកន្លែងកប់តើមសក់បានជាអ្នកស្រុកមួយលើដែលញាតញោមជាពុទ្ធបរិស័ទបានចូលរួមតើគាត់ធ្វើនឹងបានអានសង្ឃយ៉ាងណាដែរនោះថែសូមនិមន្តលើកមកបច្ចៈទៀតមកមើលសូមនិមន្តបើនិយាយពីម៉ាស៊ីនវិញកំពុងមកប្រឆេះងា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 ក្តៅ
ៅពេកប្រលត់បន្តិចចាឲ្យល្បីបន្តទៀតអោប្រគុណម្ចាស់ប្រគ្រូថ្ពងថ្មបបៃលិនប្រគ្រូថ្ពងពេជ្រមិនភ្លេចសួរសំឡេងប្រគុណម្ចាស់ជួយត្រាប់តាប់ភាសាដោយសត្ថារិកាឬលវិជ័យយាយយាយបាទឬគឺអស់កាយាយាយយាយភ្លេចឆ្លាតតាមលេខបរិយកុមារាកុមារីភ្លេចលេងដីរត់មកស្ដាប់ធម៌ប្រគ្រូបៃលិនហ្នឹងឯងឥឡូវញូមកធ្វើម៉េចអាត្មាថាចង់បច្ចោះហើយក៏ប្រគុណម្ចាស់នៅទៅសួរសួរមួយចំនួនហ្នឹងទៀតណាហើយឆ្លើយបន្តិចបន្តួចទៅតាមយើងអញ្ចឹងប្រគុណម្ចាស់ញាតញោមឲ្យការធ្វើបុណ្យសន្ធានវាសុទ្ធតែបានបុណ្យបានអានិសង្ឃពិតប្រាកដណាស់តើអានិសង្ឃបានយ៉ាងណាបើនិយាយពីមានធម៌កតញ្ញូរំលឹកដល់គុណមេត្តាបៃតាកលែងកំណើតកើតជានឹងទេវតាតាមថែអាសាជនិតមហាស្នេហ៍ប្រកែកផុសធ្វើដំណើរផ្លូវទឹកផ្លូវគោផ្លូវជលធីតែត្រូវប្រខ្លោខ្លាចាញ់រិទ្ធីមូលនីជាមិត្តស្និទ្ធស្នេហាមានភ័យអសន់តាមផ្លូវគោកមិនក្លប់មិនភ្លុកតាមផ្លូវទុកក៏វាមិនលងក៏វាមិនលិចទេវតាការពាររសាជានិចរកបានតិចចេះតែកលិចបានច្រើនតាមវិបាកដៃទៅទេរហូតដល់ឡើងជាសែថៃអាស្រ័យបុណ្យអាស្រ័យកុសលទេវតាប្រអិនរៀបចេញទៅណាមកណាថ្វាយអង្គុំពីលើមកនេះតឡៃទេវតាចេះតែឃើញថ្វាយអង្គុំគ្រប់ប្រទិសសួរថាថ្វាយអង្គុំណាណាថាណាណាគេចេះគោរពចាស់គោរពទុំតកោរៀមច្បងដឹងគុណមេត្តាបៃតាលបអានថ្វាយអង្គុំទេវតាក៏ថ្វាយអង្គុំក៏ស្ពះតាមឃើញថាបញ្ញុំសពចម្រើនណាស់ញោមមកមានអ្នកខ្លះទៅរកស៊ីចំនួនជួយប្រែមានអ្នកទៅទៅហៀនដល់ចឹងរៀបទៅក៏ដឹងគុណមេត្តាបៃតាដល់តែពេលទៅសម័យថ្ងៃមួយនោះមានពួកម៉ាក់នោះគេសុំតែកែឲ្យបរិយហើយគេស្រាប់តែឲ្យតែកែគេឲ្យបរិយតែកែនោះគឺជ្រូកដល់លើវិជ្រូទៅរកវានឹងឃើញសោះអាអ្នកប្រមាណអ្នកដែលគេមិនបានដឹងគុណម៉ែអើយគេដើរទៅចោលមិនបាច់ទៅចាប់ណាយយូរយូរដើរទៅមុនទៅគេជាន់មានទូក្រាំងស្នាប់ទាំងអស់គ្នាប្រមាណអ្នកនោះហើយម្នាក់ពីរអ្នកនៅរស់ហើយគេហាច់ដល់ទៅគេទូមានហើយបានរត់តែគេឃើញស្រាវជ្រាវមើលទៅថាមកពីអីមកពីនៅនឹងដឹងគុណម៉ែនឹងជួយផងបានបងកសលតាមជួយបានគេចេះតែស្លាប់ឯងចេះតែរស់ពពោទេសតរោស៊ីជំនួយជួនប្រែតាមសពើទៅដល់ថ្ងៃណាគេលិចទុកគេលិចសពើគេស្លាប់លន់ព្រះអង្គចេះទៅរស់ត្រឡប់មកវិញមានស្រុកខ្មែរយើងទៅរោស៊ីប្រទេសគេមានគេឈ្មោះគ្នាគេដេញកាប់កាប់ស្លាប់អស់ម្នាក់ពីរទៅនៅសល់ខ្លួនឯងលើដៃស្ពះលោកអើយខ្ញុំនៅស្រុកមនុស្សនៅស្រុកខ្មែរខ្ញុំធ្វើបន់ជួនម៉ែខ្ញុំណាស់ឥឡូវគុំម៉ែគុំអើយជួយកូនផងបើកូននៅរស់នឹងទៅធ្វើបន់ជួនម៉ែទៀតអាអ្នកដេញនោះគេមើលលែងឃើញមិនខ្មិចមិនដឹងទេតែដេញអ្នកស្រីគាត់នឹងរត់រស់មកដល់ស្រុកខ្មែរវិញមកដល់ធ្វើបន់ឲ្យម៉ែឪមកមកដល់យកអាត្មាទៅនិយាយរឿងនឹងប្រាប់អាត្មាមិនថាអស់ចាមែនខ្ញុំឃើញដែរហ៎ជឿជាក់ចិត្តម្នាក់នោះដឹងគុណម៉ែឪអញ្ចឹងទៅអង្គុយក្រោមផ្ទះសំបែកមួយគាត់នឹងក្រោមដឹងគុណម៉ែឪអង្គុយក្រោមផ្ទះចាស់ហើយក៏បានត្រេះក្រោមគ្រីនេះអាក្រោមនេះផ្ទះពីដៃរមៀលត្រល់ត្រល់ទៅវាមិនព្រមជប់គាត់ដេញចាប់អាក្រោមគ្រីនោះក្រោមនេះលមៀលចេញពីក្រោមផ្ទះនោះចេញទៅក្រៅក៏រត់ទៅដល់ក្រៅបាក់ផ្ទះនឹងមកព្រឹបព្រឹបព្រឹបគាត់អត់ត្រូវអីខ្ញុំទៅមកពីអីមកពីដូចជាមានទេវតាជួយអញ្ចឹងហើយយើងអញ្ចឹងដែររត់កាត់ក្របរត់កាត់គ្រោះកាត់ភ័យកាត់សង្គ្រាមចុះមិនក៏គេស្លាប់លន់នៅរស់តែយើងនឹងហើយពិតជាបងពិតជាទេវតាមានផ្នែកទេវតាតាមជួយវាបែកថារសានេះគឺរឿងរ៉ាវពិតប្រាកដណាស់បើសិនជាថាគេស្លាប់ពីគួរតែស្លាប់ប៉ុន្តែអ្នកដែលមានបងគួរតែរស់ហើយញោមជាណាមើលអ្នកដែលនៅរស់ភាពច្រើនអ្នកជាចិត្តធ្វើបងហើយអ្នកដែលធ្វើអំពើអាក្រក់ច្រើននៅរស់នៅយូរទេអញ្ចឹងបានថាទេវតាថែអាសាពិតប្រាកដណាស់ក្នុងបរាថាអ្នកណាមានទ្រព្យធនធានខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបៃតាដែលចាស់ជរាហើយខ្លួនទៅជិះនាំឲ្យវិនាសណាញោមបើមានទ្រព្យធនឯងមិនបានចិញ្ចឹមណែឲ្យវិនាសខ្លួនហើយក្នុងមានកលតិពនីថាណាដឹងគុណឪពុកដឹងគុណម្ដាយទៅព្រោះដល់បាត់ព្រះយាអ្នកនឹងឯងជិះមានគុលឧត្តមយើងចង់រកគ្រូស្រោចទឹកខ្សែកថាខ្សែយន់ទៅចង់ឲ្យកើតមានគុលប៉ុន្តែបើដឹងគុណមេត្តាបៃតាមានគុលឧត្តមយល់ទេណា
ទៅណាគេស្រឡាញ់ជាចូលចិត្តម្យ៉ាងការកសាងទីសេនាធនៈនេះគុកតាមគុំសេនាធនៈទៅអនាគតទៅកើតឡើងលែងខ្វះហើយផ្ទះសំៃកន្លែងនៅដោយវិសាខាដោយអនាថាបណ្ឌកសិទ្ធិកាលជាសិទ្ធិកាលជាអ្នកមានមកពីអីសតអ្នកកសាងវត្តអារាមពីដើមមកទាំងអស់សតអ្នកកសាងសេនាធនៈគុណកសិទ្ធិជំនាន់មុនមុនសតអ្នកកសាងអញ្ចឹងយើងជាអ្នកកសាងដែរដោយវិសាខាដោយអនាថាបណ្ឌកសិទ្ធិដែរវិសាខានៅនឹងមានរតីអនាថាបណ្ឌកសិទ្ធិដូចថ្ងៃនេះដល់សិនអត់ទាន់បានមួយខែទេញោមបាទអញ្ចឹងទេញោមធ្វើបន់ឡើងទៅមុខក៏ជួបទៅជួបអើយាយវិសាខាកាលតនព្រះលើធ្វើបន់ច្រើនណាស់ខ្ញុំលើទៅលោកទេឥឡូវមកជួបយាយផ្ទាល់មកយាយព្រះសម្ដែងផងតែមិននិយាយប្រាប់ខ្ញុំផងអូសប្បាយណាស់ញោមទៅជួបវិសាខាហ្នឹងហើយតាតាទៅកាត់រអនាថាបណ្ឌកសិទ្ធិញោមមុខក៏ទៅជួបទៅទៅមិនទាន់បានមួយខែណាហើយមកកែទៀតកសាងទីធនាធនៈផងនឹងរួមសំបនអ្នកដែលមកចូលរួមថ្នាក់រួមផ្នែកនេះតែងលើកຕົកលើកដាក់លៀងចានលៀងឆ្នាំងលៀងប៉ាន់លៀងពេញអ្នកចិត្តប្រែផ្លែឈើអ្នកដាំអ្នកធ្លោអ្នកធ្លោថែមប្រហុកថែមបើថែមទីជេងទាំងចាស់ទាំងក្មេងជាវិជាវិចាក់អ្នកខលស្វាយគំរើភៀវគំរើប្រសងទាំងអស់អ្នកនឹងឯងអ្នកខ្លះមកចូលបាយមកវេចម្ដែងមួយគួរស្លាមួយលើកលូមកត្រឡប់ទឹកមកត្រឡប់ទៅវិញបាត់ហើយក្តីនៅទីនេះក្តីអ្នកខ្លះក៏មកជួយចាក់ជួយចែងលើកចំជួយនេះតែក្នុងកម្មវិធីបងនេះទាំងអស់ទាំងប្រគុនម្ចាស់ក៏ជួយអន្តរាគមសត្វតាបានគុំបានអានិសងទេវតាថែអាសាការពាររស់ទីទទួលទានចេះតែមានចេះតែបានការការវាគុំតែជាតិជុំរហូតឆ្នាំពីនេះទៅនៅបានកើតក្នុងឋានសួគ៌ជាសម្បត្តិទេវលោកឯណោះហើយដល់តែចុះពីឋានសួគ៌វិញមកកើតជាមនុស្សបាននៅតាមវិធីរបស់បងទាំង5ញាតិសម្បទាមានមិត្តមានភក្តិរាក់ខ្លោសុទ្ធតែល្អល្អអ្នកមានអ្នកចេះអ្នកដឹងវាស្រឡាញ់ជាចូលចិត្តមានកូនចៅវិបត្តអីសុទ្ធតែយ៉ាងកូនចៅសុទ្ធតែកូនល្អដឹងគុណម៉ែឪញោមណាហើយភពភក្តិសម្បទាមានទ្រព្យសម្បត្តិមានមិនខ្វះមានលុយមានកាក់មានមាសមានប្រាក់ដាក់នៅនឹងដែរចៅទៅយកទៅឆាយវាមិនចេះអស់វាមិនចេះអនុដោយសារអីរត់ទទួលទានចេះតែពីការការចម្រើនទៅចោលក៏មិនដូចទៅក៏មិនលឿនក៏មិនឆេះអាស្រ័យបងនឹងវាតាមជួយទងពណ៌ក៏ល្អវិស័យដូចផ្កាយមើលពីចម្ងាយដូចផ្កាល្អណាស់តែចាស់តែចង់ពោផងសូមរំឆោមឆាយឆាត់ទើបគ្រងព្រីល្អទាំងព្រមសូរូបតារូបគេនឹងក៏ល្អគួរប៉ិតប៉ារមើលមើលមិនតាន់ត្រូវក្រែងត្រូវមកសៅហុកវាស្អាតបាត់ទៅហើយហើយដល់ត្រូវក្រែងត្រូវមកសៅវារត់ក៏ស្អាតទៅទៀតហើយដល់តែយើងនឹងបានធ្វើបន់កើតឡើងក៏ជាតែបន្ទោសអញ្ញោយរៀងមួយនៅក្បោខ្នោអញ្ញោយមុខមួយនៅក្បោក្រោចសោចហើយចឹងណាកុំតែម៉ាស់សាកុំតែត្រៃខ្លួនកុំតែលាបប្រេងលាបមកសៅម៉ាស់សាទៅមុខឲ្យសស្គូខ្លួននៅខ្មៅងីដើរមកយកត្រូវតែភ្លើងចាំងឃើញតែមុខដាច់ទុយមកបាត់ខ្លួនចុះគឺខ្លួននេះនោះទៀតញោមករណីមកចាំមួយទៀតកាត់ទុយក៏មិនទៅធំក៏មិនធំទៀតក៏មិនទៀតខ្ពស់ក៏មិនខ្ពស់ទៀតក៏មិនទៀតវែងក៏មិនវែងស្គមក៏មិនស្គមធាត់ក៏មិនធាត់ស្គមល្មមគួរជាទីប៉ិតប៉លរមិលមើលអាកន្លែងណាវាតូចតូចអាកន្លែងណាវាធំធំអាកន្លែងណាវាខ្ពស់ខ្ពស់អាកន្លែងណាវាទាបទាបមកវាល្អណាតាមទីកលិកលិះសពបែបយ៉ាងគួរឆ្លាញ់គួរចូលចិត្តគួរអណិតគួរអសោកបនវាអ្នកចាប់ចែងមកអុយតែអ្នកខ្វះបនវាទាបទាបជ្រុលវាវែងវែងជ្រុលវាធាត់ធាត់ជ្រុលវាស្គមស្គមជ្រុលហើយឥឡូវយើងមានបនចាប់ចែងអត់ជ្រុលទេណាញោមណាហាហើយមួយទៀតចាក់ក្រវត្តិជាហោតេបានកាត់ជាស្ដាច់ចាក់ក្រវត្តិជាមេជាជីវិតមន្ត្រីវិធានីទេប្រដ័យវិធានរដ្ឋសម្រាប់ខាងដៃមួយទៀតតែកបញ្ញាវិសាលទូកានឡានជាណានានលែងល្ងឹតលែងល្ងងឲ្យភ្លឺស្វាងចាក់វិជីនេះតទៅមុខយកពលឺពតិពធរនឹងដើរតាមផ្លូវពុទ្ធសាសនាមានពុទ្ធសាសនាជាមនុស្សជាប្រជាគ្រឿងរបស់ភ្លឺតទៅញោមណាលែងវិញផ្លូវទៅរួចទៅស្រែដល់ចាក់ថ្ងៃនឹងទៅញោមណាលែងឲ្យវិញឯសោះកាជាណានាក៏មិនល្ងឹតក៏មិនល្ងងឲ្យសោះដោយសេចក្តីប្រាថ្នានឹងឲ្យអានិសងអ្នកធ្វើបុណ្យទៅបាត់ព្រៃឡាក់បាត់អស់យាយតាទៅហ្មងនៅក៏ម្នាក់ទីម្នាក់លក់បាត់ទៀតតែកែគាត់ថាសាភ្នាក់ឡើងព្រឹកគេថាសាធុហ្មងចោលបដោតែបានណាយ៉ាងគេនិយាយតែឡាច់ក៏ណាយបាទសាធុសាធុសាធុជ្រាបហើយអនុថែ
ញាតិញោមពុទ្ធបរិស័ទទាំងអស់បានទទួលស្ដាប់អនុថែឃើញថាមានការរីករាយសប្បាយក្នុងហឫទ័យសម្ដីអនុថែបានបញ្ជាក់ពីអានសង្ឃឃើញថាត្រឹមត្រូវល្អឥតខ្ចោះខ្ញុំកណាក៏មិនបាច់បំពេញនឹងក៏មិនបាច់សួរទៀតដែរគិតរកផ្លូវបញ្ចប់ត្រឹមនេះហើយប៉ុន្តែមុននឹងបញ្ចប់ក៏សូមប្រម៉ែប្រមូលប្រមុំផ្ដុំកងការមហាកសលដែលម្ចាស់ដើមទានប្រធានដើមសធាគាត់បានកសាងដូចជាសាលារៀនគាត់ព្រះវិហារបំពុះនៀកផ្លូវថ្នល់ម្ដងទឹកស្រះទឹកអគិសនីនិងធ្វើបុណ្យដង្ហែគម្ពីរបត្រៃវេដកនិងបុណ្យកឋិនទានជាដើមកសលផលបុណ្យនេះសូមឧទ្ទិសកសលជូនដល់ខ្មោចមុនខ្មោចក្រោយ100ជាន់1000តម្រួតជាពិសេសអ្នកដែលបានពលីអាយុជីវិតចំនួនសង្គ្រាម3ឆ្នាំ8ខែ20ថ្ងៃនិងឈ្មោះទាំង3តំណាក់ដែលបានស្លាប់ទៅនោះសូមអញ្ជើញមកទទួលកសលផលបុណ្យដែលម្ចាស់ដើមទានប្រធានដើមបុណ្យបានធ្វើមកផ្នែកទៀតអង្គខ្ញុំកណាអាត្មាភាពសូមប្រសិទ្ធិពរជ័យសិរីបបមហាប្រសាចំពោះប្រគុណម្ចាស់បដិប្របីតាសង្ឃវត្តសាច់វត្តស្វាយប្រគៀបព្រមទាំងបថេរានុថេរៈគ្រប់ព្រះអង្គភិក្ខុសាមណេរដែលគង់នៅក្នុងអាវាសវត្តនេះនិងប្រសិទ្ធិពរជ័យសិរីបបមហាប្រសាចំពោះម្ចាស់ដើមទានប្រធានដើមបុណ្យរួមញាតិញោមជាពុទ្ធបរិស័ទចិត្តឆ្ងាយដែលបានចូលរួមចំណែកចាប់កសលក្នុងកសលផលានិសងនេះឬក៏ជាអ្នកជួយខ្នះខ្នែងលៀងចានលៀងឆ្នាំងលៀងប៉ាន់លៀងពេងជាដើមនោះសូមឲ្យទទួលកសលផលបុណ្យស្មើស្មើគ្នាមកផ្នែកទៀតសូមឲ្យបានពើផ្ទះជួបផ្ទះនិងពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈសម្រាប់សម្បត្តិ3ប្រការមនុស្សទេវតាព្រះនិព្វានអាកាសកបតវណ្ណៈភូមិគាំងគាមហាសមុទ្ទារហកាទេវតាសទ្ធាតំហេនុរៈខន្តុទេវតាទាំងឡាយជាអ្នករតាដោយយកចិត្តទុកដាក់ដែលស្ថិតនៅក្នុងអាកាសបរពតវណ្ណៈឋានភូមិឋានទលេនិងមហាសមុទ្រជាពិសេសប្រទេសទេវតាបទោសបរមីវត្ថុស័ក្តិសិទ្ធិដែលថែរក្សាក្នុងទីវត្តស្វាយប្រគៀបព្រមទាំងទេវតាថែរក្សាឆ្នាំថ្មីឆ្នាំខាលទោសៈព្រះនាមមន្ទាទេវីដែលជាបុត្រីទី4នៃក្បិលមហាព្រហ្មពុទ្ធបរិស័ទទាំងអស់ឲ្យបានសេចក្តីសុខដុមរមនាជាសះស្បើយលហើយលហើយចម្រុងចម្រើនការទ្រព្យសម្បត្តិមានបំណងផងប្រាថ្នាយ៉ាងណាយ៉ាងណាសូមបានសម្រេចដោយសេចក្តីប្រាថ្នាអរិយំសង្ឃេបេខ្ញុំកណាអាត្មាភាពទាំងទីអង្គបានសម្ដែងខ្លែងជាបែបបច្ឆាវិសច្ចនីគ្រានេះក៏សន្មតថាចប់តែប៉ុណ្ណេះឯងអេវ៉ាំង